하나님께 영광의 박수 한번 돌리겠습니다. 따라하겠습니다. 부흥을 주소서. 더 크게 부흥을 주소서. 캄보디아의 부흥을 주소서. 손 들고 더 크게 캄보디아의 부흥을 주소서. 아멘. 아멘. 할렐루야. 여러분, 교회가 부흥하려면 어떻게 하겠습니까? 가만히 앉아 있으면 부흥이 되겠습니까? 기도만 한다고 부흥이 되겠습니까? 교회가 부흥이 되려고 하면 전도를 해야 합니다. 전하지 아니하면 믿을 수가 없습니다. 교회가 부흥해야 할 이유가 무엇일까요? 교회가 부흥되어야 할 이유가 있다면 그것은 영혼이 구원을 받아야 되기 때문입니다. 하나님께서는 천지를 창조하셨습니다. 천지를 창조하실 때에 두 종류를 창조하셨습니다. 창세기 1장 1절 말씀을 알고 계실 겁니다. 창세기 1장 1절 외울 수 있다면 같이 한번 외워보도록 하겠습니다. 태초에 하나님이 천지를 창조하시니라. 이렇게 외워보기 바랍니다. 네, 창세기 1장 1절을 보면 두 종류의 세상을 만들었다고 말씀하고 있습니다. 한 세상은 천, 즉 하늘입니다. 또 한 세상은 지라고 해서 땅입니다. 하나님은 하늘과 땅을 만드셨습니다. 그런데 여기서 말하는 하늘은 저 바깥에 있는 저 푸른 하늘이 아닙니다. 히브리어로 샤마임이라고 합니다. 샤마임이라고 하는 것은 바로 천국을 의미합니다. 샤마임은 영적 세계를 의미합니다. 영어로 말하면 스카이가 아닙니다. 헤븐즈라고 되어 있습니다. 영적 세계. 보이지 않는 세계를 뜻합니다. 하나님의 첫 번째 만든 세상은 영적 세계, 보이지 않는 세상입니다. 사람 몸에도 보이지 않는 요소가 구성 요소가 있습니다. 그것은 영혼입니다. 마음입니다. 생각입니다. 내 영혼은 눈에 보이지 않습니다.
khơi phần lớn dương một tỷ 마음도 생각도 보이지 않습니다. chắc luôn chắc cũng đã ca cấp bóng nhớ thì giờ ai ta này cho bóng mà luôn dương tâm mơ một tỷ 보이지 않지만 존재합니다. một tay không phải chỉ dương mơ mình khơi mới đây thằng mày mình bé học miền đấy một tay giờ cái tu squat thằng miền 그리고 우리 몸이 있습니다. nhưng khơi mỗi chiếc tư rụt cài bây giờ 고기 덩어리 이 몸은 눈에 보입니다. một tay dương mơ rụt cài bao giờ mới đây thằng mày nhưng ai ta này là bao nhiêu mơ khơi 눈에 보이는 이 몸 안에 보이지 않는 영혼이 있습니다. chỉ mà nó không rụt cài là bao giờ nó cứ miền ấy nó không nắng miền phần lớn mình nhiên là dương mơ mình khơi nó không nắng 하나님은 천 하늘을 만드셨습니다. nên khơi thằng ta chừng chắc trông ba bằng ca hàng sủa 보이지 않는 세상 영적 세계를 만드셨습니다. chắc trông ba bằng ca hàng sủa để dương thằng mày chèo quay lại ngay cho bao nhiêu mơ mình khơi từ vào ba bằng ca thang ai phần lớn nhiên này 두 번째 만든 세상이 지라고 하는 땅입니다. trên bờ lục cây thêm bên trên đây có ba bằng ca cứ bằng ca đây lớp hẹp đây này cứ hẹp đây này 땅은 단순히 이 지구만을 의미하는 것은 아닙니다. chắc nó phải đây những cái thang hẹp đây đây đem tu nó cả lại đấy mình như đây thang còn là dương cả lấy tới khơi tây đây thì nó thang không để 육신의 눈으로 보이는 모든 세상을 뜻합니다. chắc hẹp đây như vậy thì mình đây thằng bảy đây thang sạch chiêm rồi bao nhiêu ở vậy để dương ai mơ khơi thì on luôn hết như chỉ là bo đáy nơi lớp hẹp đây này 자연계, 물질계라고 말합니다. chắc nên là mày những hai ba chỉ để cứ chia trộm sòng bạc thang thoáng chít nó trộm sòng bạc là một dương này 그러므로 하나님은 눈에 보이지 않는 세상과 눈에 보이는 세상을 만드셨습니다. cho nên vậy xong anh sẽ tham tới bên này mà ra chim cha bằng ca thì phô biển bên này mà bị phô môi lại này mơ mình khơi thì phô môi chết cứ này thì bao nhiêu mơ khơi này 육신의 눈으로 보이는 것들과 보이지 않는 것들을 만드셨습니다. trong đó ban bằng ca thấy cái cứ ở quay lại này thang ở sạch chim bao nhiêu mơ khơi nên ở quay lại này thì bao nhiêu mơ khơi 골로새서 1장 16절을 떼어줄 수 있을까요? bây giờ anh ba tới anh công ty cô lô trung phu dục chán 네, 1장 16절. trung phu môi kho đọc của môi thứ ba này là phụ mẹ căn 아니면 성경 있으면 같이 찾아도 되겠습니다. ba này công ty cô lô trung phu môi kho đọc là môi và sau này ban bán xong chui ban chứ 골로새서 1장 16절 앞부분만 읽어 드리도록 하겠습니다. trên như ba nơi cô lô trung phu môi kho đọc của môi hay như được ăn hàng một 자, 거기 보면 하나님께서는 보이는 세상과 보이지 않는 세상을 만들었다 이렇게 표현하고 있어요. nhưng mà nên không sang nó không đang một phía nên là bảy ra xin chắc ban một ca đây ở vậy để dân mơ khơi ở vậy để dân mơ mình khởi 네, 한번 읽어 주실래요? 1장 16절. 골로새서 1장 16절. 제가 이거는 원고를 드리지 않아서 예, 1장 16절. vậy khơi từng ông đi cô lô trung phu môi kho đọc của môi từng ông đi khơi môi phi bảy bất cứ đường hai tay ba cực Gia đồng bó tạ vượt người hai đại vượt đồng Amen. 자, 하나님께서는 보이는 세계와 보이지 않는 세계를 만들었다고 기록하고 있습니다. trên khơi ấy làm tôn theo cha mày cứ ban bóng cả ở quay đại mơ khơi nâng theo ở quay đại mơ mình khơi thổ 보이는 세계에는 여러 나라가 존재합니다. cho nên phải đến vậy khai là bo đại dương mơ khơi từng óc bên đây thằng mày cứ chỉ là bo đại dương từ tu squat từng óc nâu lơ bị phong lông này này 보이는 세계는 각종 식물과 동물 그리고 새, 의류 다 존재하고 있죠. cho nên khai thắp khi vẻ rô đại dương khơi từng ócประเภทbà sa bà xâyประเภทsắc sọc sắc ប្រៃគ្រប់យ៉ាងទាំងអស់ដែលមាននៅលើផែនដីគឺយើងទទួលស្គាល់ថាវាមានដោយសារតែយើងឃើញ 보이지 않는 세계는 두 종류의 세상이 존재합니다. ប៉ុន្តែយើងឃើញចេះរបស់ទាំងអស់ហ្នឹងគឺយើងបែងចែកជាពីរប្រភេទ 하나는 천국이고 또 하나는 지옥입니다. អញ្ចឹងរបស់ដែលយើងមើលមិនឃើញនេះគ្នាបែងចែកជាពីរនេះគ្នាមានន័យថាម៉េចមួយស្ថានសួគ៌មួយឋាននរក 여러분 몸속에 보이지 않지만 영혼이 있는 것 같이 천국과 지옥도 보이지 않지만 분명히 존재합니다. ចឹងយើងលោកគ្រូបានមានប្រសាសន៍មែនចឹងនៅក្នុងរូបកាយយើងមើលអត់ឃើញបលឹងវិញ្ញាណរបស់យើងមែនប៉ុន្តែវាមានអញ្ចឹងឋាននរកដូចគ្នាឋានសួគ៌ឋាននរកយើងមើលអត់ឃើញប៉ុន្តែវាមាន 여러분 이 세상에서 가장 불쌍한 사람이 누굴까요? ជីមើលនៅលើផែនដីនេះតើនរណាទៅដែលគួរឲ្យអាណិតជាងគេ 교회를 다니지 않다가 죽어서 지옥 간 사람이 불쌍합니다. ចឹងអ្នកដែលគួរឲ្យអាណិតជាងគេគឺអ្នកដែលគួរអត់អាចបានថ្វាយបង្គំនៅព្រះវិហារពេលដែលគាត់ស្លាប់ទៅគាត់ធ្លាក់ទៅ
នោះហើយគឺជាមនុស្សដែលគួរឲ្យអាណិតជាងគេ 그런데 그분들보다 더 불쌍한 사람이 있습니다. ប៉ុន្តែអ្នកឯអាណិតគួរអាណិតជាងមនុស្សនឹងទៀតគឺមានទៀតនឹងឯង 교회를 다니는 사람인데도 불구하고 이 세상만 있다고 생각하고 교회를 다니는 사람이 더욱더 불쌍한 អ 사람입니다. ញ្ចឹងអ្នកដែលគួរអាណិតខ្លាំងជាងមនុស្សមួយប្រភេទហ្នឹងទៀតគឺណាគេអ្នកដែលមកពហិហើយចូលពហិហើយតែអត់ជឿថាមានឋាននរកនោះហើយគឺជាមនុស្សដែលគួរអាណិតជាងគេបងអស់ហ្នឹងឯង 예수님을 믿기는 믿는데 이 세상뿐이라고 생각하는 사람이 가장 불쌍한 사람이에요. ចឹងមានន័យថាអ្នកដែលគួរអាណិតខ្លាំងជាងគេបំផុតមិនបាច់មាត់គាត់និយាយថាខ្ញុំជឿព្រះយេស៊ូវហើយជឿព្រះយេស៊ូវហើយតែគាត់អត់ជឿថាមានបឹងភ្លើងអាហ្នឹងហត់តែគួរអាណិតទៀត 그래서 우리의 소원과 바라는 것들이 이 세상 것뿐이면 더욱 불쌍한 사람이에요. អញ្ចឹងដូចគេនិយាយចឹងថាអ្នកដែលជឿហើយប៉ុន្តែឬគល់ឬក៏គំនិតរបស់គាត់នៅតែលើផែនដីនេះដដែលមានន័យថាម៉េចគាត់គឺជាមនុស្សដែលគួរអាណិតជាងគេបងអស់ 우리는 언젠가 가야 될 천국을 소망해야 되는 줄 믿습니다. តែខ្ញុំជឿថាអ្នកទាំងអស់គ្នាគឺជាអ្នកដែលរស់នៅដោយក្តីសង្ឃឹមថាម៉េចពេលណាមួយខ្ញុំនឹងទៅឋានសួគ៌ជាមួយព្រះ 교회를 다니고 예수 믿는데 이 세상뿐이라고 생각하는 사람이 더욱 불쌍하다고 성경에 기록하고 있습니다. ចឹងព្រះបន្ទូលបានប្រាប់ចឹងខ្ញុំជឿព្រះយេស៊ូវហើយខ្ញុំមកហើយប៉ុន្តែអ្នកនឹងនៅតែជាប់រឹសនៅខាងលោកីទៀតមានន័យថាម៉េចគឺជាមនុស្សដែលគួរឲ្យអាណិតជាងគេបងអស់ 성경을 한번 찾아보겠습니다. តែសូមយកបានតាមព្រះបន្ទូលជាមួយគ្នា 고린도전서 15장 19절 ក្រិនតោខ្សែទី1ចំពុក15ខ19ក្រិនតោខ្សែទី1ចំពុក15ខ19 고린도전서 15장 19절 ក្រិនតោខ្សែទី1ចំពុក15ខ19យើងឃើញទាំងអស់គ្នា 화면에 띄운 것 같아요. 같이 함께 읽겠습니다. ចំពុក15ខ19បងប្អូនឃើញយើងនឹងអានជាមួយគ្នា1 2 3បើសិនជាយើងមានទីសង្ឃឹមក្នុងព្រះគ្រីស្ទនៅតែក្នុងជីវិតនេះប៉ុណ្ណោះនោះយើងវេទនាលើសជាងមនុស្សទាំងអស់ទៅទៀតអាមែន 여러분 고린도전서 15장 19절에 만일 그리스도 안에서 우리가 바라는 것이 다만 이 세상의 삶뿐이면 모든 사람 가운데 우리가 더욱 불쌍한 자이다라고 말씀하고 있습니다. ចឹងព្រះបន្ទូលនៅកូរិនតូខ្សែទី1ចំពុក15ខ19មានបន្ទូលថាម៉េចបើសិនជាយើងមានទីសង្ឃឹមក្នុងព្រះគ្រីស្ទនៅតែក្នុងជីវិតនេះប៉ុណ្ណោះនោះយើងវេទនានៅជាមនុស្សទាំងអស់ទៅទៀត 여러분은 보이지 않는 세상에 있음을 믿습니까? តែអ្នកទាំងអស់គ្នាជឿទៅលើអ្វីដែលយើងមើលមិនឃើញដែរទេ 여러분 몸 안에 보이지 않는 영혼이 있음을 믿으십니까? អ្នកគ្នាជឿអត់ថានៅក្នុងរូបកាយរបស់ខ្ញុំនេះគឺមានកម្លាំងវិញ្ញាណដែលនៅក្នុងខ្ញុំ 믿으시면 아멘. បើសិនជាយើងជឿសូមឲ្យយើងបានឆ្លើយអាមែន 자, 그렇다면 보이지 않는 세상에 천국과 지옥이 있음을 믿으시기 바랍니다. ចាអ្វីដែលខ្ញុំសង្ឃឹមគឺសូមឲ្យបងប្អូនបានជឿថាមិនទោះបីជាឥឡូវខ្ញុំមើលអត់ឃើញឋានសួគ៌និងឋាននរកមែនប៉ុន្តែសូមឲ្យយើងជឿថាវាពិតជាមានមែន 분명히 천국과 지옥은 있다고 진리의 말씀인 성경에 기록하고 있습니다. ចឹងព្រះគម្ពីរដែលជាព្រះបន្ទូលនៃសេចក្តីពិតបានកត់ត្រាយ៉ាងច្បាស់ថាមិនពិតជាមានឋានសួគ៌ហើយនិងឋាននរកមែន 여러분 천국에서 들려오는 소리가 있다면 어떤 소리가 들릴까요? ចឹងយើងមើលបើសិនជានៅឋានសួគ៌ធ្វើឲ្យយើងអាចឮសំឡេងបានសួរថាយើងអាចឮសំឡេងអីពីឋានសួគ៌មក 천국에서 들려오는 소리가 있다면 요한계시록에 보면 할렐루야 찬양이 들려옵니다. អញ្ចឹងនៅព្រះគម្ពីរពោលបានប្រាប់យ៉ាងច្បាស់ថាបើសិនជាយើងអាចឮសំឡេងនៅនគរឋានសួគ៌បានយើងច្បាស់ជាឮសំឡេង Hallelujah គឺជាសំឡេងនៃការសរសើរអំតាមព្រះហ្នឹង 할렐루야 찬양은 내일 저녁에 한번 유튜브로 들어보면 좋겠어요. អញ្ចឹងថ្ងៃស្អែកខ្ញុំសង្ឃឹមថាយើងនឹងអាចបាន YouTube មើលនៅបទចម្រៀងដែលគេច្រៀងនៅពាក្យ 지금도 뭐 준비되면 준비해서 들어보면 좋기도 하겠어요. ចាំបើឥឡូវក៏អាចជាធីបអត់តោះសិនជាធីបតន់យើងនឹងបានមើលបទនឹងទាំងអស់គ្នា 신약 성경에 유일하게 요한계시록에 할렐루야라는 말이 나오는 것이 요한계시록이에요. អញ្ចឹងក្នុងកម្មគម្ពីរដែលពិសេសជាងគេដែលយើងឃើញពាក្យថា Hallelujah ប្រើនៅក្នុងកម្មគម្ពីរគឺនៅក្នុងកម្មគម្ពីរវិវរណៈហ្នឹងឯង 천국에서 들려오는 소리는 할렐루야 찬양하는 소리입니다. អញ្ចឹងថាមិនសំឡេងបើសិនជាយើងអាចឮសំឡេងពីស្ថានសួគ៌ឥឡូវគឺថាអ្នកទាំងអស់គ្នាអាចនឹងឮបទ Hallelujah ដែលជាបទសរសើរដល់ការលើស្ថានស
자, 그러면 지옥에서 들려오는 소리는 어떤 소리가 있을까요? តែtôiទៅវិញសំឡេងនៅឋាននរកបើយើងអាចឮបានតើឮសំឡេងអី 너무너무 고통스러워서 아! 이렇게 비명 소리가 들릴까요? ថាជាយើងឮសំឡេងឯកំពុងតែឈឺចាប់ស្រែកធ្ងរបែបដូច្នេះឬក៏មិន 오늘 성경에는 지옥에서 들려오는 소리를 볼 수가 있습니다. ហើយនៅក្នុងព្រះគម្ពីរគឺយើងមើលឃើញហើយព្រះបន្ទូលបានប្រាប់ថាម៉េចសំឡេងនៅឋាននរក 오늘 성경 이야기는 여러분이 잘 아는 이야기죠. អញ្ចឹងនៅថ្ងៃនេះគេអាននៅព្រះបន្ទូលនៅថ្ងៃនេះអ្នកទាំងអស់គ្នាស្គាល់ច្បាស់ហើយ 나사로라고 하는 한 인물과 이름 없는 부자가 살았습니다. ជាឃើញព្រះបន្ទូលដែលបានពណ៌នាអំពីឡាសាគឺនៅបរិបទអ្នកមានដែលយើងអត់ស្គាល់ឈ្មោះ 부자는 날마다 잔치를 부리고 좋은 음식을 먹고 좋은 옷을 입고 희낙낙하며 살았습니다. ចឹងបរិបទអ្នកមានហ្នឹងមិនមែនរាល់ថ្ងៃគាត់ហូបចុកស្លៀកពាក់ល្អស្អាតគឺកម្មវិធីរាល់ថ្ងៃ 거지 나사로는 그 부잣집 대문 앞에서 부스러기를 주워서 먹으면서 겨우겨우 살고 있었습니다. ប៉ុន្តែtôiទៅវិញឡាសាដែលជាអ្នកក្រមិនមែនគាត់នៅមាត់ទ្វារផ្ទះគេចាំរើសកាកសំណល់ដែលគេសល់ហ្នឹងគឺគាត់បរិភោគហើយនៅបែបនេះ 그 거지의 몸에는 온갖 질병이 나타나서 종기가 온몸에 고통스럽게 많이 나 있었습니다. ជាឃើញថាឡាសាដែលជាអ្នកក្រហ្នឹងគាត់មិនមែនគាត់នៅក្រប៉ុន្តែគាត់មានជំងឺដែលខ្លួនគាត់ពេញដោយដំបៅពេញខ្លួននឹងឯង 개들이 와서 불쌍하다고 나사로의 몸을 혀로 핥아줬습니다. ចេះមើលឆ្កែមកដល់មិនដឹងថាគួរអាណិតឡាសាទៅក៏ដោយសារដំបៅគាត់អ្វីប៉ុន្តែឆ្កែហ្នឹងគឺវាលឹកដំបៅរបស់គាត់នឹងឯង 근데 얼마 지나지 않아서 두 사람이 다 죽었어요. តែពេលវេលាកន្លងគាត់ទៅមានន័យថាមិនពីរអ្នកហ្នឹងគឺគាត់ស្លាប់ដូចគ្នា 병이 든 나사로만 죽을 줄 알았는데 병들지 않았던 부자도 죽었습니다. ចឹងមានន័យថាមិនមែនគាត់តែមនុស្សដែលឈឺដោយឡាសាស្លាប់ទេប៉ុន្តែបរិបទដែលជាអ្នកមានខ្លាំងយ៉ាងណាក៏ដោយគាត់ត្រូវតែស្លាប់ដែរ 나사로만 굶어 죽을 줄 알았는데 잘 먹고 살던 부자도 죽었어요. មានន័យខ្ញុំគិតថាប្រហែលមានតែអ្នកក្រដែលដាច់បាយដែលស្លាប់ប៉ុន្តែអ្នកមានដែលគាត់សម្បូរអីហូបក៏នៅតែស្លាប់ដូចគ្នា 이것을 보면 모든 사람은 다 죽는다 하는 것이 진리입니다. នេះគឺជាសេចក្តីពិតដែលយើងត្រូវដឹងថាបាច់មនុស្សកើតមកគឺត្រូវតែស្លាប់ម្ដងហ្នឹងឯង 히브리서 9장 27절 말씀에 한 번 죽는 것은 정한 것이다. 그렇게 말씀하고 ចឹ 있어요. ងនៅក្នុងគម្ពីរហេព្រើរបានចែកមកអញ្ចឹងមានន័យថាបាច់ការដែលស្លាប់ហ្នឹងគឺវាត្រូវតែមានម្ដងសម្រាប់មនុស្សទាំងអស់គ្នា 부자도 죽습니다. 거지도 죽습니다. ហើយអ្នកមានខ្លាំងប៉ុណ្ណាក៏នៅតែស្លាប់អ្នកក្រប៉ុណ្ណាក៏នៅតែស្លាប់ 높은 정치계의 권력자도 죽습니다. តែអ្នកនយោបាយក៏អ្នកដែលមានឋានៈខ្ពស់ខ្លាំងប៉ុណ្ណាក៏ពួកគេត្រូវតែស្លាប់ 모든 사람은 다 죽습니다. អ្នកគ្រប់យ៉ាងនៃជីវៈរស់គឺចុងក្រោយថាម៉េចគឺត្រូវតែស្លាប់ហ្នឹងឯង 그러나 죽음 이후에 그들의 가는 길은 두 갈래 길로 갈라집니다. ប៉ុន្តែបញ្ហាគឺនៅពេលដែលបន្ទាប់ពីស្លាប់ទៅមានផ្លូវពីរដែលពួកគេត្រូវទៅផ្លូវណា 죽고 난 이후에도 두 사람이 가는 그 모양도 달라요. អញ្ចឹងបន្ទាប់ពីស្លាប់ហើយមនុស្សពីរនាក់នេះមានតែផ្លូវដែលគាត់ទៅរូបរាងដែលគាត់ទៅទម្រង់ដែលគាត់ទៅរស់នៅគឺផ្សេងគ្នា 하나님의 도움을 받고 살던 나사로는 죽어서 천사들이 받들어서 낙원에 들어갑니다. អញ្ចឹងមានន័យថាអ្នកក្រដែលជាឡាសាដែលគាត់រស់នៅស្វែងរកទីពឹងពីព្រះជាម្ចាស់នៅពេលដែលគាត់ស្លាប់ទៅគាត់ទទួលអីគេទេវតារបស់ផងព្រះជាអ្នកទទួលគាត់ហើយគាត់ទៅរស់នៅទីបរមសុខជាមួយនឹងផងព្រះហ្នឹងឯង 믿는 사람은 죽으면 천사들이 데리고 천국으로 데려갑니다. ចឹងនិយាយស្រាប់ពេលយើងស្លាប់ទៅមានអ្នកទទួលយកទៅបើសិនជាយើងជឿព្រះជាម្ចាស់អ្នកដែលមកស្វាគមន៍ទទួលយើងយកទៅគឺជាទេវតារបស់ផងព្រះហ្នឹងឯង 그러나 믿지 않은 사람은 귀신들이 와서 그들의 영혼을 지옥불로 데려갑니다. ប៉ុន្តែអ្នកដែលមិនជឿមានតែពេលដែលគាត់ស្លាប់ទៅមានអ្នកដែលហាយហោមទៅដូចគ្នាប៉ុន្តែអ្នកណាហាយហោមគឺវិញ្ញាណខ្មោចទាំងអស់នោះវានាំយើងទម្លាក់ទៅក្នុងដងភ្លើងហ្នឹងឯង 여러분 나사로가 예수님을 아니 하나님을 믿었을까 안 믿었을까 궁금한 분이 있을 거예요. ចឹងច្បាស់ជាអ្នកខ្លះអានយកកន្លែងណាដែលបញ្ជាក់ទៅក៏ឡាសាគាត់ជាជឿព្រះអត់ 나사로라고 하는 이름을 통해서 나사로는 신자임을 알 수 있습니다. អញ្ចឹងយើងអាចគិតថាគាត់ជឿព្រះអង្គដោយសារគេព្រះអង្គប្រៀបធៀបរឿងនេះដោយសារតែយកឈ្មោះឡាសាអញ្ចឹងយើងអាចយកអត្ថន័យនៃឈ្មោះឡាសាហ្នឹងឯង 나사로의 이름은 하나님이 도우시는 자 이런 뜻이에요. នឹងពាក្យថាឡាសាមានន័យថាម៉េចគឺជាអ្នកទទួលសេចក្តីជំនួយពីព្រះជាម្ចាស់ 하나님이 도와주시는 사람은 다 나사로입니다. អញ្ចឹងពាក្យថាឡាសាមានន័យថាម៉េចគឺជាអ្នក
ទទួលសេចក្តីជំនួយពីព្រះ 우리 모든 성도들은 하나님이 도와주시는 나사로입니다. ចឹងអ្នកទាំងអស់គ្នាក៏ជាឡាសារដែរមានន័យថាមិនអ្នកណាដែលស្វែងរកសេចក្តីជំនួយពីព្រះជាម្ចាស់អ្នកនោះហើយជាឡាសារ 우리 모두는 하나님이 도와주시는 사람들입니다. ពីព្រោះយើងទាំងអស់គ្នាគឺជាមនុស្សដែលតែងតែទទួលនូវសេចក្តីជំនួយពីព្រះជាម្ចាស់ 나사로의 뜻은 하나님이 도우시는 자 이런 뜻이에요. ចឹងយើងដឹងថាពាក្យអត្ថន័យនៃពាក្យឡាសារមានន័យថាមិនជាមនុស្សដែលទទួលបានសេចក្តីជំនួយពីព្រះ 히브리어로는 엘라살 이렇게 표현할 수 있습니다. ចឹងភា사ហេប្រឺគឺអេឡាសា 엘 하나님, ពីអេលគឺព្រះ 아자르 돕는다는 뜻이죠. ហើយគ្នាចុងក្រោយមានន័យថាមិនជាអ្នក 엘 아자르, 엘 아살 하나님이 돕는 사람인 뜻이에요. អញ្ចឹងសរុបមកពាក្យហ្នឹងគឺមានន័យថាមិនជាអ្នកទទួលសេចក្តីជំនួយពីព្រះ 나사로는 하나님이 돕는 분이었기 때문에 하나님을 믿는 사람이라고 볼 수 있어요. អញ្ចឹងយើងអាចសន្និដ្ឋានបានចឹងពាក្យថាឡាសាមានន័យថាជាអ្នកដែលទទួលបានសេចក្តីជំនួយពីព្រះអញ្ចឹងយើងជឿថាគាត់ជាអ្នកដែលជឿព្រះហ្នឹងហើយ 비록 그는 가난했지만 하나님은 그의 이름을 기억하고 있습니다. ទីមកទោះបីជាគាត់ក្រខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែព្រះជាម្ចាស់ចងចាំនៅឈ្មោះរបស់គាត់ 부자는 아무리 돈이 많아도 하나님을 믿지 않았기 때문에 하나님은 그의 이름도 기록하고 있지 않아요. ចឹងយើងមកនៅទីនេះអ្នកមាននឹងខ្លាំងប៉ុណ្ណាក៏ដោយមានខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែគាត់អត់ជឿព្រះជាម្ចាស់អញ្ចឹងហើយបានជាយើងឃើញនៅនេះមានឈ្មោះឡាសាប៉ុន្តែអ្នកមានអត់មានឈ្មោះនោះទេ 하나님은 비록 우리가 가난하고 부족해도 하나님을 믿는 우리의 이름을 기억하고 있습니다. អញ្ចឹងទោះបីជាយើងក្រខ្លាំងប៉ុណ្ណាក៏ដោយយើងវេទនាខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែហោចណាស់ព្រះជាម្ចាស់ទ្រង់ចងចាំឈ្មោះរបស់យើង 하나님은 여러분의 이름을 기억하고 있습니다. ព្រះជាម្ចាស់កំពុងតែចងចាំនៅឈ្មោះរបស់បងប្អូនម្នាក់ៗ 여러분을 하나님은 도와주실 것입니다. ចឹងអ្នកទាំងអស់គ្នាត្រូវតែជឿថាមិនខ្ញុំគឺជាអ្នកដែលទទួលបានសេចក្តីជំនួយពីព្រះ 가장 가난한 자와 가장 큰 부자가 둘 다 죽었어요. ជាឃើញទីនេះចឹងអ្នកមានខ្លាំងបំផុតអ្នកក្រខ្លាំងបំផុតគឺពួកគេទាំងពីរស្លាប់ដូចគ្នា 나사로는 아브라함의 품에 안겨서 나본에서 행복하게 살았습니다. ជាឃើញព្រះបន្ទូលនៅទីនេះគឺឡាសាគាត់ទៅណានៅស្ថានបរមសុខនាដើមទ្រូងរបស់លោកអាប់រ៉ាហាំ 그러나 부자는 죽어서 음부 지옥불에 떨어졌습니다. ប៉ុន្តែយើងមើលអ្នកមានគឺគាត់ស្លាប់ទៅគឺគាត់ធ្លាក់ទៅកន្លែងណាទៅបឹងភ្លើងហ្នឹងឯង 그 지옥에서 들려오는 소리를 오늘 한번 살펴보겠습니다. ជាយើងមើលនៅសំឡេងតែសំឡេងអ្វីដែលចេញមកពីបឹងភ្លើងគាត់ថានរោហ្នឹង 첫 번째 소리는 나를 불쌍히 여겨주세요 하는 소리입니다. អញ្ចឹងយើងមើលសំឡេងដែលចេញពីបឹងភ្លើងគឺច្បាស់ជាខ្មិចសូមអាណិតដល់ខ្ញុំផងហ្នឹងឯង 오늘 보면 누가복음 16장 4절 말씀에 부자가 외치기를 나를 긍휼히 여기소서 불쌍히 여기소서라고 이야기하고 있습니다. អញ្ចឹងយើងមើលនៅព្រះបន្ទូលនៅកន្លែងនេះគឺយើងនឹងឃើញមានន័យថាម៉េចអ្នកមានគឺគាត់ស្រែកដោយម៉េចសូមអាណិតមេត្តាដល់ខ្ញុំសូមជួយខ្ញុំផងហ្នឹងឯង 부자는 고통 중에서 비명을 지르듯이 나를 불쌍히 여겨주세요라고 소리치고 អញ្ 있습니다. ចឹងយើងមើលនៅចំពោះព្រះបន្ទូលយើងអានចំពោះ19ខ24គាត់ស្រែកចឹងលោកគាត់ស្រែកថាអោលោកអាប់រ៉ាហាំជាឪពុកអើយសូមអាណិតមេត្តាខ្ញុំផង 그 부자는 우리가 마음대로 먹을 수 있는 이 물 한 방울도 먹을 수가 없었어요. ចេះឃើញកន្លែងហ្នឹងគឺមានន័យថាម៉េចបរិសុទ្ធអ្នកមានហ្នឹងសូម្បីតែទឹកមួយលេខក៏គាត់អាចថឹកបានដែរនៅទីនោះ 이 흔해 빠진 물 한 방울도 먹을 수 없는 곳이 지옥입니다. ចឹងយើងមកវាថានរោខ្លាំងប៉ុណ្ណារហូតដល់ទឹកមួយលេខយកមកថឹកដើម្បីឲ្យបាត់ស្នេហ៍ក៏បានអញ្ចឹង 우리 예수님께서는 지옥에는 절대 가지 말라고 신신당부를 합니다. ចេះមកព្រះយេស៊ូវដែលយើងគឺត្រង់ហាមដាច់ខាតមានអ្វីអ្នកណាដែលជានេះបងត្រង់ដាច់ខាតគឺអត់ត្រូវធ្លាក់ទៅក្នុងបឹងភ្លើងនោះទេ 너무나 끔찍하고 고통스러운 곳이기 때문에 절대로 가지 말라고 해요. ដោយសារទីនោះគឺវាវេទនាខ្លាំងមែនទែនហើយបានជាព្រះអង្គថាម៉េចដាច់ខាតមិនត្រូវឲ្យយើងធ្លាត់ធ្លាក់ទៅទីនោះនោះឡើយ 두 눈을 멀쩡히 뜨고 지옥 가는 것보다 한 눈 가지고 천국 가는 게 낫다라고 말해요. ចឹងឃើញចឹងមានន័យថាម៉េចដោយព្រះបន្ទូលបានធៀបចឹងបើយើងមានភ្នែកពីរឬក៏រូបរាងស្អាតបានហើយធ្លាក់ទៅខាងនរោដដែលសួរឲ្យមានភ្នែកតែមួយខាងឬក៏មិនស្អាតហើយទៅខាងសួរវិញវាប្រសើរជាង 두 손과 발이 멀쩡해서 지옥 가는 것보다 한 발과 한 팔을 가지고 천국 가는 게 낫다라고 말하고 있어요. ព្រះបន្ទូលបានធៀបចឹងបើយើងមានដៃទាំងសងខាងហើយចុងក្រោយយើងធ្លាត់ទៅខាងនរោសួរយើងមានដៃតែមួយចំហៀងហើយយើងឡើងទៅខាងសួរវិញ 마태복음 5장 29절 30절을 보겠습니다. តែយើងនៅបាច់នៅមួយថ្ងៃចំពុក5 성경에서 직접 말씀하고 있는 내용을 보겠습니다. ចឹងយើងមកនៅមួយខ
29 30 마태복음 5장 29절로 30절 មកថ្ងៃចំពុក5ខ29 30យើងអានទាំងអស់គ្នា 찾았으면 같이 읽겠습니다. មកថ្ងៃចំពុក5ខ29 30 1 2 3បើភ្នែកស្ដាំភ្នែកនាំឲ្យរវាងចិត្តនោះចូលខ្វះចេញបោះចោលទៅត្បិតតែភ្នែកអ្នកមួយត្រូវវិនិច្ឆ័យនោះមានប្រយោជន៍ជាជាងឲ្យរូបកាយទាំងមូលត្រូវបោះទៅក្នុងនរកហើយបើដៃស្ដាំអ្នកនាំឲ្យរវាងចិត្តចូលកាត់ចេញបោះចោលទៅត្បិតតែដៃអ្នកខាងត្រូវវិនិច្ឆ័យនោះមានប្រយោជន៍ជាជាងឲ្យរូបកាយទាំងមូលត្រូវបោះទៅក្នុងនរក 아멘. 예수님의 말씀처럼 아무도 지옥까지 말기를 축원합니다. អញ្ចឹងសូមព្រះសិនចាស់បានប្រទានពរឲ្យអ្នកអស់នេះដើរតាមទៅអ្វីដែលព្រះអង្គបង្គាប់ដើម្បីកុំឲ្យយើងធ្លាត់ធ្លាក់ទៅខាងនរកអសន្ន 아멘. 왜 아멘 안 하죠? ក៏ឆ្ងល់មិនអត់អាមែនអញ្ចឹង 아무도 지옥까지 말기를 바래요. អញ្ចឹងមានន័យថាសង្ឃឹមទាំងអស់គ្នាធ្លាក់ទៅខាងនរកមែនបាទអត់មានអាមែន 아멘. 알아들었나요? អញ្ចឹងក៏សួរយល់អត់ក៏សួរយល់អត់ចឹង 지옥까지 않기를 바랍니다 하면 아멘 하셔야 되는 것 아니에요? អញ្ចឹងដូចពេលដែលគាត់និយាយនឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអត់ធ្លាត់ធ្លាក់ទៅខាងនរកទេយើងត្រូវតែអាមែនទេត្រូវអត់ព្រោះយើងអត់ចង់ទៅ 지옥까지 말기를 바랍니다. អញ្ចឹងសូមកុំឲ្យយើងនរណាម្នាក់ធ្លាត់ទៅខាងនរកសូម្បីតែម្នាក់សោះ 오케이. Very good. 예. 그러면 어떤 사람이 지옥에 갈까요? តែយើងសួរថាមនុស្សប្រភេទណាដែលត្រូវធ្លាក់ទៅក្នុងខាងនរកហ្នឹង 살인자가 지옥 갈까요? សួរថាឃាតករធ្លាក់ទៅខាងនរកមែន 도둑놈이 지옥 갈까요? ឬក៏ចោរធ្លាក់ទៅខាងនរកមែន 네, 그들 중에 지옥 갈 사람이 많습니다. មិនថាជាក្នុងចំណោមមនុស្សអាក្រក់ទាំងអស់ហ្នឹងមានមនុស្សជាច្រើនធ្លាក់ទៅខាងនរក 그러나 아무리 착하게 살아도 지옥 가는 사람이 있다고 말해요. ប៉ុន្តែខ្ញុំទួប្រែច្បាស់ទៅវិញជាយើងរស់នៅដោយពឹងលើអំពើល្អរបស់យើងខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែយើងនៅតែធ្លាក់ទៅក្នុងខាងនរកហ្នឹងឯង 요한계시록 20장 14절 15절에 지옥불에 가는 사람에 대해서 이야기하고 있어요. ចុះយើងមើលនៅវិវរណៈចំពោះ20ខទី14 15ព្រះបន្ទូលក៏បានប្រាប់ដែរយើងបាននៅវិវរណៈចំពោះ20ខ14 15 요한계시록 20장 14절로 15절 វិវរណៈចំពោះ20ខ14 15 제가 요약해서 읽어드립니다. 저는 사망과 엄부도 불못에 던져지니 이것은 둘째 사망이라 둘째 사망 곧 불못이라 누구든지 생명책에 기록되지 못한 자는 불못에 던져지리라라고 말씀하겠습니다. 함께 한번 읽어보시면 좋겠어요. យើងអានទាំងអស់គ្នាវិវរណៈចំពោះ20ខ14 15 1 2 3ចំណែកសេចក្តីស្លាប់នៅស្ថានភូមិប្រលឹងមនុស្សស្លាប់នោះត្រូវបោះទៅក្នុងបឹងភ្លើងដែរនេះជាសេចក្តីស្លាប់ទី2បើអ្នកណាគ្មានឈ្មោះបាត់ទុកក្នុងបញ្ជីជីវិតអ្នកនោះត្រូវបោះទៅក្នុងបឹងភ្លើង 여러분 부자가 지옥에 간 이유가 무엇입니까? ជាមើលហេតុផលឲ្យបានជាអ្នកមាននៅទីនេះគាត់ត្រូវធ្លាក់ទៅក្នុងបឹងភ្លើង 그 맛있는 음식을 자기 똥배만 부르기 위해서 자기만 먹어서 지옥 갔습니까? ចាសួរថាអ្នកមានគាត់ធ្លាក់នរកដោយសារតែគាត់ហូបរបស់ឆ្ងាញ់តែម្នាក់ឯងចូលទៅក្នុងពោះតែម្នាក់ឯងបានជាគាត់ធ្លាក់នរកមែន 거지 나사로를 도와주지 않았어 지옥 갔을까요? សួរថាអ្នកមានគាត់អត់ជួយទៅឡាសាមែនបានជាគាត់ធ្លាក់នរក 아닙니다. ទាំងអស់នោះមិនមែនជាហេតុផលដែលគាត់ធ្លាក់នរកនោះទេ 하나님 나라 생명책에 이름이 기록되지 않아서 불못에 갔습니다. តែគាត់ធ្លាក់ទៅក្នុងឋាននរកដោយសារគេឈ្មោះរបស់គាត់អត់មាននៅក្នុងបញ្ជីជីវិតរបស់ព្រះទេ 하나님 나라 생명책에 이름이 기록되지 아니하면 아무리 착하게 살아도 지옥불에 들어갑니다. ចឹងនេះមិនបើសិនជាឈ្មោះរបស់យើងអត់មាននៅក្នុងបញ្ជីជីវិតរបស់ព្រះជាម្ចាស់ទេទោះបីជាអ្នកទាំងអស់គ្នារស់នៅប្រឹងធ្វើអំពើល្អខ្លាំងប៉ុណ្ណាក៏ដោយយើងលទ្ធផលចុងក្រោយត្រូវតែធ្លាក់ទៅក្នុងបឹងភ្លើងដដែល 하나님 나라 생명책에 이름이 기록되려고 하면 어떻게 하면 될까요? ចឹងយើងធ្វើរឿងនេះដើម្បីឲ្យមានឈ្មោះរបស់យើងនៅក្នុងបញ្ជីជីវិតរបស់ព្រះ 요한복음 3장 16절 아시죠? ចឹងយើងស្គាល់ហើយព្រះបន្ទូលដែលយើងថ្នាក់គឺនៅយ៉ូហានចំពោះ3ខ16ទៅ 하나님이 세상을 이처럼 사랑하사 독생자를 주셨으니 이는 저를 믿는 자마다 멸망하지 않고 영생을 얻는다고 말씀하고 ចឹង 있습니다. ព្រះបន្ទូលបានប្រាប់យ៉ាងច្បាស់ទៅបាត់ព្រះជាម្ចាស់ស្រឡាញ់ក្នុងលោកដល់ដែលបានជា
ជាព្រះអង្គប្រទានព្រះជីវិតត្រាតែមួយរបស់ទ្រង់មកឲ្យយើងចឹងអស់អ្នកណាដែលជឿមិនត្រូវវិញ្ញាណឡើយនោះហើយគឺជាព្រះបន្ទូលដែលយើងត្រូវចាំ 믿는 사람은 지옥불에 들어가 멸망하지 않고 천국에 들어가 영생을 얻습니다. ចឹងអ្នកណាដែលមិនជឿអ្នកណាដែលជឿពួកគេនឹងមិនធ្លាក់ទៅសេចក្តីវិញ្ញាណឡើយប៉ុន្តែពួកគេទទួលបានជីវិតអស់កលជានិច្ចជាមួយនឹងព្រះ 요한복음 5장 24절에도 내가 진실로 내게 이르노니 내 말을 듣고 또 나 보내신 이를 믿는 자는 영생을 얻었고 심판에 이르지 아니하나니 사망에서 옮겼느니라고 말씀하고 있습니다. ចឹងនៅក្នុងយ៉ូហានចំពុក5ខ21ក៏ប្រាប់យ៉ាងច្បាស់ដែរថាម៉េចប្រកាសមែនខ្ញុំប្រាប់អ្នកអរគ្នាជាប្រកាសថាអ្នកណាដែលស្ដាប់ពីខ្ញុំហើយជឿដល់ព្រះអង្គដែលចាត់ឲ្យខ្ញុំមកអ្នកនោះនឹងមានជីវិតនៅអង្កលជានិច្ចហើយមិនដែលត្រូវជំនុំជម្រះឡើយគឺបានកន្លងខ្លួនពីសេចក្តីស្លាប់ទៅដល់ជីវិតវិញ 하나님을 믿는 자, 예수님을 믿는 자는 영생을 얻습니다. ចឹងអ្នកណាដែលជឿព្រះជាម្ចាស់អ្នកណាដែលជឿទៅលើផលព្រះយេស៊ូវមានន័យថាម៉េចពួកគាត់ទទួលបានជីវិតអស់កលជានិច្ច 지옥 심판을 받지 않습니다. ពួកគេនឹងមិនទទួលការជំនុំជម្រះហើយធ្លាក់ទៅក្នុងបឹងភ្លើងនោះឡើយ 불못에 들어가지 않습니다. ចឹងពួកគេអត់ធ្លាក់ទៅឋាននរកពួកគេអត់ត្រូវបានទម្លាក់ទៅក្នុងបឹងភ្លើងឡើយ 생명책에 이름이 기록됩니다. ពីព្រោះឈ្មោះរបស់ពួកគេត្រូវបានកត់ទុកនៅក្នុងបញ្ជីជីវិតរបស់ព្រះជាម្ចាស់រួចទៅហើយ 여러분들의 이름이 생명책에 기록되었음을 감사하시기 바랍니다. ចឹងសូមឲ្យអ្នកទាំងអស់គ្នារស់នៅដោយអរព្រះគុណដែលព្រះអង្គបានកត់ឈ្មោះអ្នកទាំងអស់គ្នានៅក្នុងបញ្ជីជីវិតរបស់ព្រះជាម្ចាស់ 아멘. 여러분 예수님의 제자들이 전도를 하고 돌아와서 보고를 합니다. ជាមកនៅពេលដែលសាវករបស់ព្រះអង្គចេញទៅប្រកាសដំណឹងល្អពួកគេត្រឡប់មកវិញពួកគេរាយការណ៍ប្រាប់ព្រះអង្គ 예수님 우리가 기도하니까 귀신이 떠나갔어요라고 자랑했어요. ចឹងពួកគេអួតថាព្រះយេស៊ូវវិញខ្ញុំចេញទៅខ្ញុំអធិដ្ឋានទៅអារេពីចេញ 예수님이 한 말씀 하셨습니다. ព្រះយេស៊ូវមានបន្ទូលយ៉ាងម៉េច 병이 낫고 귀신이 떠난 것은 가는 것으로만 좋아하지 마라. ចឹងមានតែមួយការដែលឯងអាចដេញនៅក្នុងអារេឬក៏ព្យាបាលប្រោជំងឺបានកុំអសប្បាយជាមួយការទាំងអស់នឹងពេក 너 이름이 하늘나라 생명책에 기록된 것으로 기뻐하라. ប៉ុន្តែអ្វីយើងគឺមានអំណរខ្លាំងបំផុតចូលមានអំណរដែលឈ្មោះឯងរាល់គ្នាបានកត់ទុកនៅក្នុងបញ្ជីជីវិតរបស់ផងព្រះ 여러분 세상 안에서 성공하고 병도 낫고 귀신도 떠나가고 형통하는 것도 감사하고 기뻐해야 되겠지만 그보다도 하나님 나라의 생명책에 이름이 기록된 것으로 기뻐하시길 바랍니다. ចឹងអ្នកនរគ្នាអាចនឹងយើងអាចខានប្រោជំងឺយើងអាចនឹងអធិដ្ឋានដេញអារេយើងអាចនឹងជោគជ័យក្នុងជីវិតយើងអាចជាផ្លូវនៃប្រពោដល់មនុស្សជាច្រើនវាជាការដែលយើងរីករាយប៉ុន្តែអ្វីដែលយើងមានអំណរខ្លាំងបំផុតហើយនោះនៅដោយការអរប្រគុណបំផុតគឺអ្វីឈ្មោះរបស់យើងមាននៅក្នុងបញ្ជីជីវិតរបស់ព្រះជាម្ចាស់ហ្នឹងឯង 아멘. 자 그러면 우리는 생명책에 이름이 기록되었으니 지금 죽어도 천국 갈 수 있습니다. ចឹងនៅពេលដែលយើងច្បាស់ថាឥឡូវឈ្មោះរបស់ខ្ញុំមាននៅក្នុងបញ្ជីជីវិតហើយមានន័យថាម៉េចឥឡូវនេះខ្ញុំស្លាប់ទៅក៏ដោយខ្ញុំច្បាស់ថាខ្ញុំទៅនគរឋានសួគ៌ជាមួយព្រះដែរ 두 번째 지옥에서 들려오는 소리를 보겠습니다. ចឹងយើងមើលសំឡេងទី2ការសំឡេងទី2នៅក្នុងបងភ្លើងគឺជាសំឡេងយ៉ាងម៉េច 누가복음 오늘 16장 27절 28절에 보면 យើងមើលនៅខ27 28នៅពីលូកាដែលយើងអានមកយើងជួប19 죽은 부자가 소리칩니다. អញ្ចឹងគឺអ្នកមានដែលស្លាប់នោះគាត់បានស្រែកដល់សំឡេងបែបនេះ 내 형제들을 구원해 주세요라고 부탁해요. ចឹងគាត់សូមអង្វរទៅឲ្យជួយសង្គ្រោះឪពុកឬក៏គ្រួសាររបស់ខ្ញុំផង 여러분 지옥에서 들려오는 소리는 전도를 부탁하는 소리가 나와요. អញ្ចឹងយើងមើលសំឡេងនៅឋាននរកហ្នឹងច្បាស់ជាសំឡេងនៃពឹងអង្វរអ្នកណាដែលនៅសល់នោះនៅដែលជាបងប្អូនគាត់ហ្នឹងគាត់ពឹងឲ្យជួយហ្នឹងឯង 믿음의 조상 아브라함과 나사로 하나님에게 부탁합니다. 내 형제들을 구원해 주세요라고 부탁해요. ចឹងពេលអ្នកមានគាត់អង្វរចឹងតើតើខ្ញុំមានបងប្អូន5នាក់ដូច្នេះសូមជួយសង្គ្រោះបងប្អូនរបស់ខ្ញុំផង 자기가 당하는 고통보다도 가족들이 자기와 같이 고통당할까봐 걱정하면서 제발 우리 형제들을 구원해 주세요라고 부탁해요. ចឹងសារតែគាត់រងនៅពីបទពិសោធន៍ដែលរងទុក្ខវេទនានៅបឹងភ្លើងចឹងមានតែមិនកុំឲ្យបងប្អូនខ្ញុំធ្លាក់មកចឹងទៀតចឹងសូមអង្វរជួយបងប្អូនខ្ញុំផង 부자는 뒤늦게 깨달았습니다. ចឹងនៅពេលអ្នកមានហ្នឹងគាត់តែគាត់ស្លាប់ហើយគាត់ឆ្លងកាត់ចឹងបានគាត់ដឹងខ្លួន 지옥에 가서야 깨달았어요. ចឹងគាត់ដឹងចឹងថាម៉េចនៅឋាននរកហ្នឹងវាយ៉ាងម៉េច 와 진짜 지옥이 있구나. ចឹងគាត់ថាអូពិតជាមានឋាននរកដូចគេនិយាយទេ 진짜 불못이 있구나. ចឹងមកដល់នេះហើយចាំដឹងថាពិតជាមានបងភ្លើងមែន
아직 죽지 않은 내 가족들이 지구에 남아있으니 내 가족들을 구원해 주세요라고 부탁하고 있어요. ចឹងគាត់នៅអង្វរចឹងគ្រួសារបងប្អូនរបស់ខ្ញុំអត់ទាន់ស្លាប់ចឹងហើយសូមជួយបងប្អូនរបស់ខ្ញុំផង 여러분 지옥에서는 아무리 전도하고 싶어도 전도를 부탁해도 전도를 해주지 않습니다. ចឹងបើយើងធ្លាក់ទៅដល់បងភ្លើងហើយមានន័យថាមិនចង់បងអីក៏ដោយចង់សុំអីក៏ដោយវាពុះពេលទៅហើយ 지옥에서의 기도는 하나님이 응답하지 않습니다. អញ្ចឹងមានន័យថាមិនសេចក្តីអធិដ្ឋាននៅឋាននរកទោះបីជាអធិដ្ឋានយ៉ាងម៉េចក៏ព្រះអត់ឆ្លើយតបដែរ 지금 여기서 기도해야 돼요. ពីព្រោះវាហួសពេលអ្វីដែលយើងអត់តន់ហួសពេលគឺអធិដ្ឋាននៅទីនេះព្រះអង្គឆ្លើយតបបាន 여러분의 믿지 않은 가족들을 위해서 지금 기도해야 돼요. ឥឡូវនេះយើងមានបងប្អូនដែលមិនតន់ជឿអញ្ចឹងយើងត្រូវតែអធិដ្ឋានពីពេលឥឡូវនេះ 여러분의 가족을 위해서 기도하면 하나님께서 반드시 기도에 응답하십니다. ចឹងនៅពេលដែលបងប្អូនរបស់គ្នាអធិដ្ឋានទៅកាន់សម្រាប់គ្រួសារដែលអស់ពីចិត្តដាច់ខាតព្រះអង្គនឹងឆ្លើយតបជាមួយអ្នករបស់គ្នា 저희 집안도 예수님은 믿지 않던 집이었어요. ចឹងយើងដឹងពីទីបន្ទាល់ល្អពីមុនគ្រួសាររបស់គាត់ក៏មិនមែនជាគ្រួសារដែលជឿព្រះដែរ 예전에 말했지만 저는 중이 되려고 하던 사람이었어요. ចឹងយើងឃើញពីគាត់ធ្វើទីបន្ទាល់ពីមុនគ្រួសាររបស់គាត់ជាគ្រួសារដែលមានខ្មៅចូលគ្រួសារដែលគោរពរូបនឹង 마하반자 마가밀가 신경과 언제나 보산 중이 되려고 했어요. 중. បងចេះទេតែគាត់ជាគ្រូដែលគេហៅគ្រូបញ្ចូលខ្មៅអីអញ្ចឹងទៅគេសូត្រដល់ហ្នឹងដើម្បីហៅខ្មៅមក 우리 집에 아무도 예수님을 믿지 않았어요. ចឹងតែគាត់មកតែហ្នឹងគឺមានតែណាជឿព្រះយេស៊ូវទេ 제가 드디어 예수님 믿고 구원을 받았어요. តែចុងក្រោយគឺគាត់ហើយជាអ្នកដែលជឿព្រះដំបូងហើយទទួលបានសេចក្តីសង្គ្រោះ 천국이 있다는 걸 알게 되었어요. ហើយនៅពេលហ្នឹងគឺគាត់ស្គាល់ពីសេចក្តីពិតថាអូពិតជាមានឋានសួគ៌មែន 지옥이 있다는 것도 알게 되었어요. ហើយក៏អាចដឹងពីសេចក្តីពិតថាមិនឋានសួគ៌មាននោះឋាននរកក៏មានដែរ 그래서 큰일 났다는 생각이 들었어요. ចឹងនៅពេលដែលគាត់ដឹងពីសេចក្តីពិតមានន័យថាមិនវីវធំហើយសម្រាប់គ្រួសារគាត់ 나는 지금 죽어도 천국 갈 수 있는데 사랑하는 우리 어머니, 아버지, 우리 가족들은 어떡하지? 하고 걱정되기 시작했어요. ចឹងគាត់ចាប់ផ្ដើមបារម្ភចាឥឡូវខ្ញុំជឿព្រះហើយខ្ញុំស្លាប់ពេលណាទៅឋានសួគ៌ពេលហ្នឹងចុះឪពុកម្ដាយបងប្អូនខ្ញុំធ្វើមិន 진심으로 천국과 지옥을 믿는다면 여러분의 가족들을 걱정하지 않을 수가 없어요. ចាំបើយើងដឹងអំពីសេចក្តីពិតអំពីឋានសួគ៌ហើយនិងឋាននរកហើយមានន័យថាយើងមិនអាចថារួមនៅដោយមិនខ្វល់ពីគ្រួសារបាននោះទេ 믿지 아니하면 지옥에 간다는 걸 진짜로 믿으면 믿지 않는 우리 가족이 걱정되어야 정상입니다. ចឹងវាគឺជាការដែលត្រឹមត្រូវអត់ខុសពីប្រកដីមានន័យថាបើខ្ញុំដឹងថាគ្រួសារខ្ញុំអត់ជឿព្រះធ្លាក់ទៅឋាននរកគឺដាច់ខាតយើងត្រូវតែបារម្ភនឹងឯង 저는 그때부터 가족을 위해서 기도했습니다. ចាំពីគាត់ដឹងសេចក្តីពិតហ្នឹងហើយគឺគាត់ចាប់ផ្ដើមអធិដ្ឋានសម្រាប់គ្រួសារ 자나깨나 매일매일 기도했습니다. ថ្នាក់ដេកដើរឈរអង្គុយឲ្យតែដឹងខ្លួនគឺអធិដ្ឋានសម្រាប់គ្រួសារហ្នឹងឯង 하나님 우리 부모님을 구원해 주세요. ណាព្រះជាម្ចាស់សូមសង្គ្រោះឪពុកម្ដាយរបស់ 우리 ខ្ញុំ 형제들을 구원해 주세요. សូមសង្គ្រោះបងប្អូនរបស់ខ្ញុំ 학교 고등학교 다닐 때부터 일기장에 온통 가족 구원을 위한 기도문을 기록했습니다. ចឹងតាំងពីគាត់ជឿព្រះអង្គហើយពេលដែលគាត់រៀនវិទ្យាល័យថ្នាក់ទី10ដល់12គឺគាត់តែងតែអធិដ្ឋានសម្រាប់សេចក្តីសង្គ្រោះដល់គ្រួសាររបស់គាត់ 나는 지금 당장 죽어도 천국 갈 수 있기 때문에 죽음도 두렵지 않았습니다. តែព្រះអង្គឥឡូវនេះទោះបីជាខ្ញុំស្លាប់ក៏ដោយខ្ញុំអត់បារម្ភទេព្រោះខ្ញុំឡើងទៅឋានសួគ៌ 구약 성경 레위기서를 읽어보니까 번제라고 하는 제사가 있었습니다. ចាំយើងមកនៅក្នុងសញ្ញាចាស់យើងដឹងចឹងដើម្បីថ្វាយយ៉ាងបូជាយើងត្រូវតែមានដង្វាយដែលជាសត្វអីមួយដើម្បីថ្វាយទៅកាន់ព្រះអង្គ 번제는 제물을 불태워서 하나님께 올려드리는 제사였어요. ចឹងគឺដង្វាយដុតគឺមិនមានន័យថាមិនយើងយកសត្វឬក៏អីដែលជាដង្វាយហ្នឹងទៅដុតឲ្យដើម្បីថ្វាយទៅកាន់ព្រះ 저는 하나님께 기도했습니다. អញ្ចឹងលោកគ្រូបានអធិដ្ឋានបែបដូចនេះ 하나님 저 몸을 번제물로 불태워 드릴 테니 우리 가족을 대신 구원해 주세요. អញ្ចឹងគាត់អធិដ្ឋានបែបដូចនេះព្រះអង្គខ្ញុំដោះដូរយករូបកាយយកខ្លួនខ្ញុំធ្វើជាដង្វាយដុតខ្ញុំថ្វាយទៅកាន់ព្រះអង្គតែជំនួសឲ្យគេសូមសង្គ្រោះគ្រួសារខ្ញុំផង 하나님이 원하시면 제 머리 위에 제 몸에 휘발유 기름을 붓고 불을 붙여서 번제물로 바치겠습니다. ចឹងបើព្រះអង្គសពហាទៅទោះបីជាយកខ្លួនខ្ញុំចម្រាញ់ជាខ្លាញ់ជាប្រេងហើយថ្វាយទៅកាន់ព្រះអង្គក៏ខ្ញុំសុខចិត្តថ្វាយដែរ 나를 번제물로 대신 받으시고 남아있는 우리 가족을 예수 믿게 해주세요. ចឹងមានតែព្រះអង្គសូមយកខ្ញុំជាយ៉ាងបូជាដ៏រស់ថ្វាយទៅកាន់ព្រះអង្គហើយជំនួសឲ្យការថ្វាយហ្នឹងសូមប្រទាននៅសេចក្តីសង្គ្រោះមកកាន់គ្រួសាររបស់ខ្ញុំ 1년, 2년, 3년, 10년, 10년, 16년 끊임없이 번제물로 드릴 테니 우리 가족을 구원해 달라고 이야기했어요. ចឹងមួយឆ្នាំ2ឆ្នាំ3ឆ្នាំ10ឆ្នាំ6ដល់10ឆ្នាំទៅចាប់ដើមមានប្រសិទ្ធភាពចេញមក
하나님께서는 그 기도를 들었을까요? 안 들었을까요? ជាសួរថាគាត់ចំណាយពេល16ឆ្នាំសួរថាព្រះអង្គតបឬក៏ព្រះអង្គអត់សម្ដេចទៅការអធិដ្ឋានរបស់គាត់ទេ 들었다면 제가 번제물로 불태워서 죽었어야 되죠. អញ្ចឹងបើសិនជាព្រះអង្គតបទាំងអស់មានន័យថាមិនគាត់ហើយជាខ្លាយទៅជាដង្វាយដុតថ្វាយទៅកាន់ព្រះអង្គបាត់ហើយទេដឹង 그런데 가족들 구원해달라고도 기도했었잖아요. តែយើងមើលលោកគ្រូគាត់ប្រាប់ថាអធិដ្ឋានដើម្បីព្រះអង្គសូមជួយគ្រួសារខ្ញុំ 하나님은 저를 번제물로 받지 아니하시고 제 마음만 받으셨습니다. មានថាព្រះអង្គមិនទទួលយករូបកាយគាត់ទេប៉ុន្តែទទួលយកដួងចិត្តដែលគាត់មានចិត្តហ៊ានលះបង់បែបដូច្នេះ 제 목숨을 건 기도의 마음을 받으셨어요. អញ្ចឹងមានថាព្រះអង្គទទួលយកដួងចិត្តដើម្បីយើងទទួលយកចិត្តដែលឯងថ្វាយទៅកាន់យើងហ្នឹងឯង 그리고 우리 부모님을 하나님이 구원해 주셨습니다. ហើយព្រះអង្គក៏បានសង្គ្រោះគ្រួសារឪពុកម្ដាយរបស់គាត់ 우리 형님들과 누님들을 구원해 주셨습니다. ទាំងបងប្រុសហើយនិងបងស្រីរបស់គាត់ផងដែរ 많은 사건들을 통해서 하나님은 내 소원대로 그들이 예수께로 돌아오도록 하셨어요. តែតាមរយៈព្រឹត្តិការណ៍ការរងទុក្ខជាច្រើនព្រះអង្គបានហៅមនុស្សទាំងអស់ហ្នឹងត្រឡប់ចូលមកកាន់ព្រះអង្គវិញហ្នឹងឯង 한 누님은 병이 들어서 아파서 죽어가는 가운데 예수 믿고 살아났습니다. អញ្ចឹងបងស្រីគាត់ដូចគ្នាតើឈឺធ្ងន់សឹងតែស្លាប់ហើយចុងក្រោយជឿព្រះយេស៊ូវហើយទៅជាហ្នឹងឯង 누나의 부인은 암이 걸려서 죽어가다가 예수 믿고 살아났어요. ហើយបងថ្លៃប្រុសរបស់គាត់ដែលជាប្តីរបស់បងស្រីគាត់ហ្នឹងឈឺជំងឺមហារីកទៅហើយដល់ពេលហើយក៏អធិដ្ឋានទៅជាពីជំងឺហ្នឹងគាត់ជឿព្រះអង្គទៅ 또 한 누님의 남편은 정신병이 들었다가 기도받고 낫고 예수 믿게 되었어요. បងថ្លៃប្រុសម្នាក់គាត់ក៏ដូចគ្នាដែរមានន័យថាដូចអត់ស្រួលពោះក្បាលអញ្ចឹងមានតែផ្សែងផ្សាដូចមនុស្សឈួតអញ្ចឹងទៅពេលដែលគេអធិដ្ឋានទៅគាត់ក៏ជាហើយក៏ជឿព្រះទៅ 또 한 형님은 두통 때문에 너무너무 고통하다가 예수 믿고 나서 기도받고 나서 예수 믿게 됐어요. បងប្រុសធំរបស់គាត់ដូចគ្នាមានន័យថាឈឺក្បាលឈឺខ្លាំងមែនតើរហូតដល់គេអធិដ្ឋានទៅហើយចុងក្រោយគាត់ក៏ជា 또 한 분은 고혈압 때문에 두통이 생겼는데 예수 믿고 그게 낫고 교회 장로님이 되었어요. ហើយបងប្រុសម្នាក់ទៀតក៏អញ្ចឹងដែរដោយសារតែជំងឺលើឈាមហ្នឹងគឺគាត់ឈឺធ្ងន់ខ្លាំងមែនតើអធិដ្ឋានទៅជាចុងក្រោយជឿព្រះអង្គហើយខ្លាចជាចាស់ទុំនៅក្នុងព្រះវិហារទៅ 저희 어머니는 권사님이 되고 누나들은 집사가 되고 형님은 장로가 되었습니다. អញ្ចឹងអ្នកម្ដាយគាត់ខ្លាចទៅជាចាស់ទុំស្ត្រីបងប្រុសគាត់ខ្លាចទៅជាគ្រូចាស់ទុំដូចគ្នាបងស្រីគាត់ខ្លាចទៅជាអ្នកបម្រើនៅក្នុងពួកជំនុំ 8년 만에 16년 만에 26년 만에 32년 만에 끝까지 기도할 때 주님이 구원해 주셨습니다. អញ្ចឹងថាមិនមែនមួយផ្លែទេ8ឆ្នាំ10ឆ្នាំ6ដល់10ឆ្នាំ32ឆ្នាំទំមតែដំណើរទាំងអស់ហ្នឹងព្រះអង្គសង្គ្រោះគ្រួសារគាត់បាន 여러분 가족들을 위해서 기도하시기 바랍니다. តែខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចំណាយពេលអធិដ្ឋានសម្រាប់គ្រួសាររបស់យើងដូចគ្នា 지옥에서는 기도해도 들어주지 않지만 이 세상에서는 기도하면 하나님이 들어주십니다. អញ្ចឹងត្រូវចាំណាកុំចាំដល់ថ្នាក់នរោហើយចាំអធិដ្ឋានវាកើតឥឡូវនេះវាជាពេលវេលាដែលអ្នកទាំងអស់គ្នាអាចអធិដ្ឋានបាន 반드시 기도하시기 바랍니다. អញ្ចឹងដាច់ខាតខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចអធិដ្ឋានសម្រាប់គ្រួសាររបស់យើង 지옥에 간 부자는 형제들을 구원해 달라고 부탁했지만 하나님이 들어주지 않았어요. ទីឃើញអ្នកមានដែលគាត់ស្លាប់ហើយគាត់ពឹងទៅកាន់អាប់រ៉ាហាំនឹងក៏អ្នកណាក៏ឲ្យជួយគ្រួសារគាត់ប៉ុន្តែអត់មានអ្នកណាឆ្លើយតប 그래서 세 번째로는 전도자를 그러면 보내주세요라고 부탁합니다. អញ្ចឹងបើសិនជាអ្នកក្រុមជួយក៏ស្នើសុំទី3មានន័យថាម៉េចឲ្យមានអ្នកគេទៅផ្សាយដំណឹងល្អឲ្យដល់ផ្ទះគាត់ផង 여러분 전도자를 보내달라고 부탁해도 하나님은 들어주지 않습니다. ថានិយាយទៅវាហួសពេលបើធ្លាក់ទៅនរោហើយពឹងមិនក៏អត់មានអ្នកណាជួយយើងកើតដែរ 그러나 지금은 하나님은 전도자를 보내기를 원합니다. ប៉ុន្តែសពថ្ងៃឥឡូវនេះនៅមានជីវិតព្រះអង្គសពប្រហានទៅក្នុងការចាត់បញ្ជូនឲ្យអ្នកណាម្នាក់ទៅប្រកាសដំណឹងល្អ 지금 여러분이 전도자가 되면 여러분을 통해서 구원할 사람이 예배되어 있습니다. អញ្ចឹងមានន័យថាម៉េចបើសិនជាឥឡូវនេះអ្នករស់គ្នាត្រៀមខ្លួនជាស្រេចខ្លាយទៅជាអ្នកប្រកាសដំណឹងល្អមានន័យថាម៉េចព្រះអង្គក៏ត្រៀមនៅបលឹងវិញ្ញាណជាស្រេចដើម្បីឲ្យអ្នករស់គ្នាសង្គ្រោះនឹងឯង 사도행전에 보면 영생 출시기로 작정된 자는 다 예수를 믿더라라고 기록하고 អ 있어요. ញ្ចឹងក្នុងព្រះបន្ទូលកិច្ចការបានមានបន្ទូលយ៉ាងច្បាស់អ្នកណាដែលជាវារបស់ព្រះជាម្ចាស់ដែលបានជ្រើសរើសនិងត្រៀមទុកមានន័យថាម៉េចគេនឹងទទួលបានសេចក្តីសង្គ្រោះ 하나님은 이 주변에 이미 영생을 주기로 작정한 사람들이 많이 있어요. តែនៅតំបន់នេះដូចគ្នាប្រហែលជាមានអ្នកដែលព្រះអង្គបានត្រៀមទុកជាស្រេចរើសទុកជាមុនសម្រាប់អ្នករស់គ្នារួចទៅហើយ 그들을 찾아내는 것이 전도예요. អញ្ចឹងការដែលប្រកាសដំណឹងល្អមានន័យថា
រឿងទាំងអស់នោះគឺជាការប្រកាសដំណឹងល្អ 에베소서 1장에 보면 창세 전에 선택해 놓은 사람이 있다고 말씀하고 있습니다. ជានៅក្នុងកាពីអេពីសូតបានប្រាប់យ៉ាងច្បាស់មានន័យថាមិនតាំងពីមុនកំណើតតែមេដែលផានđâyព្រះអង្គបានរើសយើងទុកជាមុនព្រះអង្គបានរើសយើងទុករួចទៅហើយ 에베소서 1장 3절 4절 5절 이하에 보면 창세 전에 예수 믿기로 선택된 자들이 있다고 말씀하고 있어요. ចឹងយើងមើលនៅកាពីអេពីសូតចំពោះ1ពីខ5ទៅអ្នកមាននឹងឃើញពីណាហ្នឹងហើយព្រះបន្ទូលបានប្រាប់យ៉ាងច្បាស់តាំងពីមុនកំណើតតែមេដែលផានđâyព្រះអង្គបានរើសពួកយើងទុកជាមុនរួចទៅហើយ 저와 여러분들은 창세 전에 예수 믿기로 하나님이 선택한 사람들입니다. ចាំបងប្អូនទាំងអស់គ្នាហើយនឹងខ្ញុំគឺជាអ្នកណាអ្នកដែលព្រះអង្គបានតម្រូវហើយរើសទុកជាមុនតាំងពីមុនកំណើតតែមេដែលផានđâyមកម្លេះ 아멘. 자, 그러면 지금 절에 다니는 사람 가운데 귀신을 섬기는 사람 가운데 예수 믿을 사람이 있을까요, 없을까요? ជាសួរថាអ្នកដែលនៅក្រៅពីពួកយើងឬក៏អ្នកខ្លះដែលមានវិញ្ញាណអាក្រក់ចូលដល់សួរថានៅក្នុងនោះមានអ្នកដែលជារាជរបស់ព្រះអង្គអត់ 뭐라 그래요? មានអត់អ៊ីទេ 오, very good. មានណា 지금은 우상을 섬기지만 그들 가운데 때가 되면 하나님께로 돌아옵니다. ចឹងមានតែមិនអ្នកដែលនៅក្រៅគាត់កំពុងតែសាពះរូបព្រះឬគាត់ទៅវត្តអីក៏ដោយប៉ុន្តែដល់ពេលរបស់ផងព្រះជាម្ចាស់អ្នកដឹងនឹងចូលមករកផងព្រះអង្គ 여러분이 열심히 전도하면 때가 되는 날 그분들이 교회로 와요. ចាអ្វីដែលពួកយើងត្រូវធ្វើអីគេខ្ញុំខំប្រឹងចេញទៅប្រកាសរហូតដល់ពេលមួយដែលព្រះអង្គតម្រូវសម្រាប់ម្នាក់ហ្នឹងគាត់នឹងចូលមក 포기하지 말고 계속 전도하면 하나님이 때가 딱 됐을 때 교회에 오도록 합니다. មានន័យថាមិនបើយើងចេញទៅម្ដងគេមកពីព្រោះឯងគេមានពេលវេលារបស់ព្រះជាម្ចាស់អ្វីដែលយើងត្រូវធ្វើគឺកុំបោះបង់ចោលចេញទៅរហូតដល់ពេលណាមួយដែលជាពេលរបស់ព្រះគឺគាត់នឹងចូលមក 제가 있던 교회에 한 집사님이 있었어요. តែនៅព្រះវិហាររបស់លោកគ្រូមានអ្នកបម្រើម្នាក់ 치킨집을 하는 집이었어요. អញ្ចឹងគាត់គឺជាតកែមាន់ពងនៅកូរ៉េអញ្ចឹង 이분이 손님 중에 한 여자분에게 계속해서 예수 믿자고 전도했어요. អញ្ចឹងនៅពេលហ្នឹងមានម៉ួយម្នាក់មកទិញមាន់ពងហ្នឹងគឺតាមតែល្អតកែនឹងរហូតថាសូមជឿព្រះយេស៊ូវទៅ 그 손님은 아주머니인데 그냥 내 계단만 하고 교회를 나오지 않았어요. អញ្ចឹងមានន័យថាបើគឺជាស្ត្រីម្នាក់ដែលគាត់ប្រាប់ចឹងសូមចាយឬក៏បងជឿព្រះយេស៊ូវទៅអញ្ចឹងគាត់ឆ្លើយតែចាតែតែអត់ដែរមកវិហារសោះ 1년, 2년, 3년, 4년 예수 안 믿어요. អញ្ចឹងមួយឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំនៅតែអត់ជឿ 그래도 계속 치킨 사러 올 때마다 아주머니 예수 믿으세요. 그래야 천국 갑니다. 라고 전도했어요. ប៉ុន្តែរាល់ពេលដែលគាត់មកទិញមាន់គឺតែងតែនិយាយចឹងសូមឲ្យចាយជឿព្រះយេស៊ូវជឿហើយនៅតែនិយាយរហូត 그런데 어느 날 그 이야기를 했는데 그 아주머니가 심각하게 우리 집에 한번 오실 수 있을까요? 라고 질문을 했대요. អញ្ចឹងសារទៅថ្ងៃមួយគឺម្នាក់នឹងគាត់មកដោយទឹកមុខវាអត់ល្អហើយគាត់ប្រាប់ចឹងថាអាចទៅផ្ទះខ្ញុំបានអត់ 그래서 그 집사님이 좋습니다. 목사님을 모시고 가겠습니다. 하고 나를 데려갔어요. ចឹងដល់ការមួយមានន័យថាមិនអ្នកផ្សាយនឹងឡងក៏មិនអូបានខ្ញុំចង់ទៅហើយទៅអញ្ជើញគ្រូមកវាដើម្បីទៅផ្ទះណា 이 시성을 가진 분이었습니다. អញ្ចឹងយើងមើលដល់ពេលដែលយើងឃើញពីការទាំងអស់ហ្នឹង 그분이 이야기를 들어봤어요. ចឹងពេលទៅដល់អង្គុយហើយម្នាក់ហ្នឹងគឺគាត់និយាយតំណពីរឿងរបស់គាត់ហ្នឹងឯង 자기 시어머니는 교회를 다니는 권사님이래요. ចឹងម្នាក់ហ្នឹងគាត់និយាយថាមិនម្ដាយក្មេងគាត់ហ្នឹងក៏អ្នកជឿព្រះដែរជាចាស់ទុំស្ត្រីដែលទៅព្រះវិហារ 본인과 본인 가족은 교회를 다니지 않아요. ប៉ុន្តែទៅតែម៉ែក្មេងទេគ្រួសារប្តីប្រពន្ធហ្នឹងអត់ទៅវិហារទេ 시어머니도 계속 교회 나가라고 이야기했어요. ចឹងម៉ែក្មេងហ្នឹងតែងតែប្រាប់ម្នាក់ហ្នឹងថាមិនទៅ 그러나 나오지 않았어요. តែគាត់អត់ដែរទៅទេ 근데 시장에 가면 치킨집 사장님이 계속 교회 오라고 했어요. តែគាត់ពេលដែលគាត់ទៅទិញមាន់គឺគាត់តែងតែទទួលបានការផ្សាយនឹងប្រាក់រហូតដល់ទៅព្រះវិហារ 그래도 노 거절했어요. ប៉ុន្តែគាត់នៅតែនិយាយថាមិនអត់ទេខ្ញុំបដិសេធរហូត 그런데 어느 날 밤에 꿈을 꿨어요. ហើយស្រាប់តែពេលមួយគាត់សម្រានទៅក៏យល់សព 꿈속에 손이 보기도 돼요. តែពេលដែលគាត់យល់សពហ្នឹងគឺគាត់ឃើញដៃមកគោហ្នឹងលាមក 그리고 그 손이 접었다가 폈는데 성경책이 하나 딱 손에 ចឹង 보이더랍니다. ពេលគាត់ឃើញដៃនឹងលាហើយពេលដៃហ្នឹងគោមួយគ្នាហើយបើមកវិញគាត់ក៏ឃើញកាពីនៅលើដៃមកគោហ្នឹង 꿈속에 손이 나타나고 손 위에 성경책을 딱 펼쳐서 딱 보여주는 걸 봤어요. ចឹងគាត់យល់សពឃើញចឹងឃើញដៃមកគោលាហើយ
គាត់ឲ្យបើកវិញក៏ឃើញកាពីគាត់មកកាន់គាត់ហ្នឹងឯង 깜짝 놀랐어요. ចឹងណាគាត់ភ្ញាក់ផ្អើលខ្លាំងមែនតើ 이게 뭐지? ចឹងគាត់ឆ្ងល់ថាយល់សមហ្នឹងមានន័យថាម៉េច 그래서 그날 치킨을 사기 위해서 시장을 갔습니다. ចឹងថ្ងៃនេះគឺគាត់ទៅផ្សារហ្នឹងឯង 아니 나타니까 그 사장님이 또 교회를 나오라고 이야기했어요. ចឹងគាត់ទៅផ្សារគឺគាត់ជួបតកាយមួនហ្នឹងមានន័យថាម៉េចប្រាប់ចឹងប្រាប់ថាឲ្យទៅវិហារ 그때 그 아주머니를 깨달았어요. 아, 교회를 나가야 된다는 말이구나. ចឹងតែគាត់កតនាទៅដល់មួយយល់សមហ្នឹងថាអូបែរជាព្រះប្រាប់ឲ្យគាត់ទៅវិហារទៅដឹង 그래서 그날부터 그 남편과 이 아주머니 두 분이 저희 교회에 나오기 시작했어요. ចឹងចាប់ពីថ្ងៃហ្នឹងទៅគាត់ហើយនឹងប្តីគាត់ហ្នឹងគាត់រំប្តីគាត់មកព្រះវិហាររបស់លោកគ្រូរហូត 포기하지 않고 계속 전도하면 하나님이 때가 되면 나오도록 하나님이 도와주십니다. ចឹងអ្វីដែលលោកគ្រូលើកទឹកចិត្តអ្នករាល់គ្នាមានតែមិនកុំបោះបង់ចោលចេញទៅផ្សាយដំណឹងល្អរហូតពីព្រោះឯងអ្នកដែលជួយយើងជាព្រះជាម្ចាស់ដល់ពេលវេលាដ៏សមស្របរបស់ព្រះអង្គម្នាក់ហ្នឹងគាត់នឹងចូលមក 문제는 전도를 해야 돼요. ចឹងបញ្ហាគឺគេមិនធ្វើទៅខុសអ្នករាល់គ្នាត្រូវតែធ្វើ 안 받아들여도 계속 권해야 돼. មានតែមកគេទទួលមិនទទួលខ្ញុំមកធ្វើប៉ុន្តែខ្ញុំត្រូវតែប្រកាសចេញទៅ 오늘 안 먹히다가 해도 내일은 먹히다 갈 수 있어요. 믿을 수 있어요. អញ្ចឹងខ្ញុំធ្វើចាំថ្ងៃនេះគាត់ជឿទៅដល់តែគាត់នៅមានថ្ងៃស្អែកអញ្ចឹងខ្ញុំត្រូវតែធ្វើវា 내일은 안 믿어도 모레는 믿을 수 있어요. តែយើងនៅតែមានក្តីសង្ឃឹមថ្ងៃនេះថ្ងៃស្អែកគាត់ជឿនៅខាងស្អែកមួយអញ្ចឹងខ្ញុំត្រូវតែចេញទៅ 10분 전에는 안 믿어도 10분 후에는 믿을 수 있어요. ពីព្រោះយើងអត់ដឹងពេលណាដែលជាពេលព្រះអង្គឲ្យ10នាទីមុនគាត់អត់ជឿ10នាទីក្រោយគាត់ជឿក៏យើងអត់ដឹង 믿을 때가 있습니다. ពីព្រោះវាមានពេលដែលម្នាក់ហ្នឹងត្រូវជឿ 임신도 하면 아기가 태어날 때가 있어요. យើងមើលសម្រាប់តែស្ត្រីមានពេញពោះកណ្ដាលមានពេលដែលព្រះអង្គឲ្យគាត់សម្រាល 전도서 3장의 천하 범사에 모든 것이 기한이 있고 때가 있다라고 말하고 ចឹង 있어요. ព្រះបន្ទូលនៅសាសនាឃើញចឹងវាមានពេលវេលាជាក់លាក់មានពេលណាមួយដែលវាត្រូវកើតអីឡើងហ្នឹង 믿음의 때가 있습니다. ចឹងសេចក្តីជំនឿដូចគ្នាវាមានពេលវេលារបស់វា 우리는 그 때를 몰라요. តែយើងអត់ដឹងថាពេលណា 그래서 계속 전해봐야 돼요. ដូច្នេះអ្វីដែលយើងអាចធ្វើបានគឺខ្ញុំត្រូវតែនៅតែប្រកាសចេញទៅ 금방까지 안 믿다가도 때가 되면 믿어요. ព្រោះខ្ញុំមើលទៅសំតែឥឡូវផ្លែហ្នឹងជឿប៉ុន្តែដល់ពេលណាមួយគាត់នឹងជឿដូចគ្នា 저희 교회에 딸 하나를 키우는 강영란이라는 분이 계셨어요. អញ្ចឹងមានពុជនំគាត់ម្នាក់អាចចាំកូនស្រីម្នាក់ 그 아주머니는 교회를 잘 나오는 집사님이셨어요. អញ្ចឹងមានម្នាក់ហ្នឹងគាត់ជាអ្នកដែលបម្រើនៅពុជនំដែលមកព្រះវិហារបានយ៉ាងល្អ 그의 어머니는 절에 열심히 다니는 불교 신자였습니다. ហើយម្ដាយរបស់គាត់ពីមុនគឺជាអ្នកដែលជឿខាងពុទ្ធសាសនា 딸이 아무리 전도해도 먹히다 가지 않았어요. អញ្ចឹងមានន័យថាពេលដែលគាត់ព្យាយាមផ្សាយដំណឹងល្អឲ្យកូនស្រីមិនងាយស្រួលក្នុងការដែលឲ្យកូនជឿទេ 전도하면 딸을 보고 막 욕을 했어요. អញ្ចឹងដល់ពេលដែលគាត់ជឿដល់ពេលដែលគាត់ផ្សាយដំណឹងល្អឲ្យកូនដើម្បីឲ្យជឿដោយម្ដាយណាតែកូននឹងតែតែស្ដីបន្ទោជេររហូតហ្នឹងឯង 니나 잘 다니라. ចឹងតែថាចឹងមិនបាច់ផ្សាយខ្ញុំទេជឿតែខ្លួនឯងឲ្យតែល្អទៅ 내가 교회 가지 말라고 반대 안 하는 것만 해도 고맙게 생각해라. អញ្ចឹងនៅពេលហ្នឹងគឺដូចគ្នាពេលដែលគាត់ពេលដែលដំបូងដែលគាត់ផ្សាយដំណឹងល្អឲ្យម្ដាយដែលជឿព្រះពុទ្ធនៅវត្តហ្នឹងដូចគ្នាម្ដាយនេះស្ដីឲ្យហ្នឹងមិន គេណាគេមានឯងនឹងវាសំណាងហើយ 전도할 때마다 화를 내고 맨날 핍박을 했어요. ចាំរាល់ពេលដែលប្រកាសដំណឹងល្អទៅមានន័យថាមិនតែងតែខឹងរហូត 근데 제가 그 집에 신방을 가면 그 할머니도 예배에 참석을 해요. តែឲ្យតែភូមិពវាទៅមានន័យថាមិនពេលដែលគាត់ទៅហ្នឹងគឺម្ដាយដែលជាស្ត្រីចំណាស់ដែលអត់ជឿដូចគ្នាហ្នឹងគឺមិនគាត់មកអង្គុយថ្វាយបង្គំមួយភូមិពវា 사실은 방이 한 칸밖에 없었기 때문에 어쩔 수 없이 예배 드릴 때 같이 있었어요. តែការប៉ັດវាមិនមែនជាចិត្តដែលគាត់ចង់ប៉ុន្តែផ្ទះហ្នឹងបន្ទប់មួយបន្ទប់ជួលអញ្ចឹងវាអត់មានជម្រៅអញ្ចឹងមានន័យថាមិនត្រូវតែអង្គុយជុំគ្នាហ្នឹងឯង 그 할머니는 등을 돌리고 이렇게 앉아 있어요. អង្គុយនៅក្នុងបន្ទប់មួយគ្នាប៉ុន្តែយាយហ្នឹងតែជាម្ដាយហ្នឹងមានតែមិនគាត់បែកខ្នងដាក់គ្រូវាហ្នឹងឯង 그래서 예배를 드리고 기도하고 이제 제가 돌아가면 대문 앞까지 따라 나와서 인사를 해요. ប៉ុន្តែនៅពេលដែលខ្វាក់ខ្វាយអង្គមលោកគ្រូសរសើរក្នុងការអធិប្បាយហ្នឹងគឺនៅអង្គុយហ្នឹងហើយពេលលោកគ្រូចេញទៅគាត់ចេញមកជូនតាណាដល់មុខទ្វារផ្ទះហ្នឹងឯង 근데 그 할머니는 절에 다니면서도 불구하고 저에게 꼭 감사하다고 도서비 또는 교통비라고 쓰라 하면서 돈을 주었어요. ចឹងមានន័យថាមិនលោកគេដែលជាម្ដាយរបស់កូនស្រីហ្នឹងទោះបីជាគាត់អត់ទាន់ទៅព្រះវិហារក៏ដោយហើយទៅគាត់ក៏ដោយតែពេលគ្រូវាមកត្រឡប់ទៅវិញគាត់តែតែរៀបសោមសមុទ្រថ្លៃធ្វើដំណើរថ្លៃសាំងឲ្យគ្រូវាអញ្ចឹង 오래 전에 한 30년 전에 5만 원을 줬어요. ទៅ30ឆ្នាំមុនហើយឲ្យលុយគាត់ខ្ទង់
30ឆ្នាំមក 5만 원. ចា 지금 생각해도 큰 돈이에요. ឥឡូវយើងគិតក៏វាច្រើនដែរឥឡូវការ៉េខោលុយវិញក៏វាទៅសល់30រៀលជាង35 30ជាង 절에 다니면서도 목사님한테 늘 도수비 하라고 교통비 하라고 돈을 늘 주었어요. ច្រើនទៅបីអង្គុយបាយក្នុងមិនជឿអីក៏ដោយប៉ុន្តែឲ្យតែគ្រូបង្រៀនទៅហើយត្រឡប់មកវិញនឹងតែមានសោមសវត្តថ្លៃសាំងឲ្យគ្រូបង្រៀន 그 집에 갈 때마다 주었어요. ចាក់ឲ្យរាល់ពេលដែលគាត់ទៅថ្លៃបង្គំសួរសុខទុក្ខនៅផ្ទះហ្នឹងគឺគាត់តែគេបានថ្លៃសាំងមកវិញ 한국에는 좋은 전통이 있습니다. ជាមកនៅប្រទេសកូរ៉េគេមានប្រពៃណីដ៏ល្អរបស់គេ 목회자 가정에 가서 신방을 하고 기도를 해드리면 목회자에게 도수비를 줘요. អញ្ចឹងគេមានរបៀបដែលគេគោរពឲ្យតម្លៃគ្រូបង្រៀនទៅសួរសុខទុក្ខអញ្ចឹងពួកចំណុំតែតែរៀបចំនៅរង្វាយជាថ្លៃសាំងឬក៏សហគយសម្រាប់គ្រូបង្រៀនមកវិញ 그리고 기도 제목을 적은 감사헌금을 하나님께 드려요. អញ្ចឹងសូមសវត្តហ្នឹងគេដាក់រង្វាយអព្រះគុណហើយសរសេរសំណងអធិដ្ឋាននៅលើហ្នឹងដើម្បីឲ្យគ្រូបង្រៀនគាត់អធិដ្ឋានឲ្យ 이것을 신방 감사헌금이라고 해요. អញ្ចឹងហ្នឹងគេហៅថារង្វាយអព្រះគុណសម្រាប់ការសួរសុខទុក្ខ 한국 교인들은 6.25 전쟁이 벌어지고 난 너무너무 가난한 때도 항상 그와 같이 하나님께 감사의 물과 주의 종들을 잘 섬겼어요. ចឹងប្រទេសកូរ៉េទោះបីជាបន្ទាប់ពីសង្គ្រាមស៊ីវិលរបស់គេហើយគេក្រែងក្រោមវេទនាណាក៏ដោយតែគេមានទំនៀមទម្លាប់របស់គេគឺអញ្ចឹងមានន័យថាបើគ្រូបង្រៀនទៅដល់ផ្ទះគេគោរពឲ្យតម្លៃហើយគេរៀបជារង្វាយបានដូច្នេះ 하나님은 한국 교회도 축복해 주시고 한국이란 나라도 큰 복을 주었어요. ចឹងតាមរយៈការដែលចេះរស់នៅបានដូច្នេះហើយព្រះអង្គប្រទានពរសម្រាប់ទឹកដីប្រទេសកូរ៉េក៏ប្រទានពរសម្រាប់ពួកជំនុំកូរ៉េ 성경에는 심은 대로 거두리라 ចឹង 말씀했어요. ព្រះបន្ទូលបានមានបន្ទូលយ៉ាងច្បាស់អ្នកទាំងអស់គ្នាតាមប៉ុណ្ណាអ្នកគ្នានឹងប្រមូលផលមកវិញបានប៉ុណ្ណឹងដូចគ្នា 한국 교인들은 열심히 심었어요. ប្រទេសកូរ៉េគឺជំនាញតាមពួកគេប្រឹងប្រែងក្នុងការតាម 그 할머니는 절에 다니면서도 제가 그 집에 갈 때마다 하나님께 심었어요. អញ្ចឹងយើងឃើញតែផ្ទះហ្នឹងទោះបីជាគ្រួសារទាំងមូលមិនទាន់ជឿព្រះទាំងអស់ក៏ដោយប៉ុន្តែរាល់ពេលដែលគាត់ទៅសួរសុខទុក្ខវិញហ្នឹងពួកគេព្យាយាមតាមនៅក្នុងផងព្រះអង្គ 그래서 그 할머니한테 제가 어느 날 할머니는 관상을 보니까 예수 믿을 팔자입니다라고 얘기해 주셨어요. អញ្ចឹងគាត់ទៅសួរសុខទុក្ខញាតិញោមបាទរហូតដល់ពេលមួយគាត់ថាមិនដល់ពេលមុខដែលលោកយាយជឿព្រះព្រោះពេលហ្នឹងដល់ពេលដែលព្រះអង្គរើសហើយ 할머니는 웃으면서 우리 딸이나 잘 부탁합니다. 그렇게 이야기했어요. អញ្ចឹងពេលគាត់និយាយដល់លោកយាយហ្នឹងគាត់សើចថាមើលថែតែកូនខ្ញុំទៅវិហារឲ្យល្អទៅ 그런데 어느 날 저희 교회에 부흥회가 있었어요. តែមានពេលមួយដែលព្រះវិហាររបស់គាត់ធ្វើសិក្ខាសាលាពេលយប់អញ្ចឹង 이와 같이 강사님을 모시고 부흥회가 열렸어요. អញ្ចឹងគឺគាត់អញ្ជើញនៅគ្រូបង្រៀនមកអធិប្បាយហើយរៀបចំឲ្យពួកជំនុំចូលរួម 그래서 제가 한 사람씩 무조건 모시오라고 교인들한테 이야기했어요. អញ្ចឹងពេលហ្នឹងនិយាយដល់ពួកជំនុំយើងមកមិនមកម្នាក់ឯងទេហើយគាត់ផ្ទះឬក៏អ្នកស្គាល់គ្នាម្នាក់ហៅ 그래서 이 딸도 자기 어머니를 모시고 오고 싶어서 부흥회 날 아침에 엄마한테 교회 가자고 이야기했어요. អញ្ចឹងពួកជំនុំរបស់គាត់ម្នាក់ដែលជឿព្រះហើយមានម្ដាយអត់ទាន់ជឿហ្នឹងគឺអញ្ចឹងទៅប្រាំងថ្ងៃតាំងពីព្រលឹមថាមួយថ្ងៃហ្នឹងទៅនិយាយឡើងទៅវិហារមួយខ្ញុំ 머리를 감고 드라이기로 머리를 말리면서 엄마 오늘 한 번만 교회 가요라고 부탁했어요. អញ្ចឹងតាំងពីព្រលឹមមកអូយទឹកកក់សក់ផ្លុំសក់ឲ្យម៉ែដែលស្អាតថាបរតែម្ដងសុំទៅវិហារមួយខ្ញុំម្ដង 엄마가 대꾸를 안 하는 거예요. អញ្ចឹងតែម្ដាយអត់មានប្រតិកម្មអីទាំងអស់ 그 딸은 포기하지 않았어요. ប៉ុន្តែកូនស្រីនេះគឺគាត់អត់បោះបង់ចោលទេ 아직 때가 안 되는 모양이다. អញ្ចឹងគាត់នៅគាត់ថាមកជាអត់ទាន់ដល់ពេលដែលម្ដាយខ្ញុំត្រូវចូលទេដែរ 혹시 10초 후에 때가 될란가 싶어서 또 한마디 더 합니다. អញ្ចឹងគាត់គាត់ថាមិនមុនពេលខ្ញុំចេញតែមុនពេល12នាទីដែលខ្ញុំចេញពីផ្ទះហ្នឹងខ្ញុំត្រូវនិយាយម្ដងទៀត 웃음을 그리면서 엄마 교회 한 번만 가자니까라고 부탁했어요. អញ្ចឹងគាត់ទៅគូចៅទៅម្ដាយហើយនិយាយតែអញ្ចឹងថាម៉ាក់ខ្ញុំសុំបរទៅតែម្ដងឯងមួយខ្ញុំ 엄마가 뭐라 했을까요? សួរថាម្ដាយនឹងនិយាយថាម៉េច 오 그래 교회 가자라고 했을까요? សួរថាគាត់ថាសួរថាម្ដាយនឹងឆ្លើយថាទៅមួយគ្នាឬក៏យ៉ាងម៉េច 엄마가 욕을 했습니다. ពេលហ្នឹងម្ដាយថាម៉េច 이런 건 안 해. 찌랄한다 이런 건 안 해. 음. 찌랄병, 정신병 미쳤다. 미쳤다. 니나 잘 가라. 이러고 អញ្ចឹ 욕했어요. ងពេលគូចៅសុំមកថាឯងឈ្មោះនេះអញថាទៅតែឯងទៅគឺគាត់និយាយបានដូច្នេះ 아 딸이 너무 낙심이 됐어요. អញ្ចឹងពេលហ្នឹងគឺកូនស្រីនេះគាត់បាក់ទឹកចិត្តអញ្ចឹង 그래서 이제 입술 화장을 이렇게 하면서 엄마 이렇게 얘기했어요. អញ្ចឹងពេលហ្នឹងគឺគាត់ថាអញ្ចឹងម្ដាយគាត់ពុំទៅលាបក្រែមម្ដាយហៅអញ្ចឹងមកហើយពេលម៉ែគាត់ម៉ែទៅមើលអញ្ចឹង 엄마 좀 이런 말 안 하나? 좀 엄마
이 말은 교회 가자 이 말 ចឹង 줄임말이거든요. មានន័យម៉ែសុំបថាពីណាសុំប 그러니까 엄마가 갑자기 머리 감고 이렇게 하겠어요. ចឹងពេលដែលគាត់ហ្នឹងគឺគាត់បែរទៅកូនអញ្ចឹង 깜짝 놀랐어요. គាត់ភ្ញាក់អើ 진짜? ចឹងគាត់ស្គាល់បអញមែនតើមែន 그러니까 엄마가 갑자기 그때는 부흥했는데 요즘은 세면실인가? 세면실로 가서 머리를 감기 시작했어요. 물에. ចឹងនៅពេលហ្នឹងគឺនៅពេលដែលគាត់កំពុងតែធ្វើអញ្ចឹងទៅគាត់ហត់ទៅបន្ទប់ទឹកធ្វើសក់គាត់ក៏សក់គាត់ម្ដងទៀត 그리고는 옷을 갈아입고 화장을 하고 그날 교회로 왔어요. នៅពេលដែលកូនហើយពេលគាត់តទៅតែគាត់ទៅលុបមុខធ្វើសក់គាត់ម្ដងទៀតផាត់មុខរបស់គាត់ហើយគាត់ទៅតាមកូនទៅវិហារដែរ 여러분 그 할머니가 어떻게 교회 왔는지 궁금할 건 아니에요. អញ្ចឹងណាខ្ញុំបានឆ្ងល់ថាកូននឹងធ្វើម៉េចបានជាម្ដាយនឹងក៏ហាលងួនចូលបន្ទប់ទឹកហើយទៅរៀបចំខ្លួនទៅតា 그 제가 물어봤어요. ចឹងគាត់សួរកូនស្រីថាធ្វើម៉េចបានអូម៉ែមកបាន 아니 딸이 그토록 부탁해도 안 오는데 어떻게 오늘은 오셨습니까? ចឹងគាត់ថាពេលជួបលោកយាយគាត់សួរចេះកូនបងមិនគាត់បានមកហើយហេតុអីបានថ្ងៃនេះអញ្ជើញមកបាន 할머니가 이런 이야기를 해주었어요. អញ្ចឹងលោកយាយនឹងគាត់និយាយបានដូច្នេះ 어젯밤 꿈을 꾸었습니다. គាត់ថាកាប៉ាត់តាំងពីយប់មិញវាសពបាត់ហើយ 꿈속에 하얀 옷을 입은 산신령 같은 분이 나타났습니다. ចឹងពេលគាត់វាសពនោះអត់ដឹងណាគេទេតែឃើញសម្លៀកបំពាក់យ៉ាងស 흰 옷 입은 분인데 수염은 없었어요. តែពេលសណាសដល់ស្អាតសំបីតាមុខនោះអត់មានពុកមាត់អត់មានអីទាំងអស់ 할머니는 절에 다녔기 때문에 혹시나 산신령인가 하고 ចឹងនិយាយ 생각했는데요. គាត់ទៅវត្តគាត់ចឹងតាអីសីឬក៏យើងហៅតាបោះអីចឹងខ្មែរយើងតិចតាបោះទៅវាពូស្រីសអញ្ចឹងណា 그런데 그 흰 옷 입은 분이 손으로 이리 오너라 이렇게 하더라는 거예요. ចឹងតែនៅពេលគាត់នៅពីចង្អាយឃើញដៃហ្នឹងបោះមកហើយហៅចឹងចូលមកអញ្ចឹង 그래서 말을 못하고 꿈을 깨서 놀래가지고 아이고 신기하다 이상하다 이게 뭐지? 라고 고민하고 있었어요. ចឹងពេលគាត់សម្រាហ្នឹងហើយគាត់ទៅសពឃើញគេហៅមកចឹងគាត់ភ័យមែនតើគាត់ភ្ញាក់ឡើងទាំងអត់បាននិយាយអីទាំងអស់ 딸한테 꿈 이야기를 하지 않았어요. តែគាត់អត់បាននិយាយប្រាប់កូនស្រីហើយគាត់ទៅសព 혼자서 고민하고 있었어요. តែនៅក្នុងចិត្តរបស់គាត់គឺគាត់កាត់ចឹងឡៃយកសពហ្នឹង 근데 딸이 갑자기 교회 가자라고 이야기했어요. តែនៅថ្ងៃនេះគឺកូនហ្នឹងនៅតាមបងមួយថ្ងៃនេះគឺហៅទៅវិហាររហូតហ្នឹង 처음에는 그 꿈하고 관련 있나 싶어서 가슴이 뜨끔하더래요. ពីព្រោះដំបូងពេលដែលកូនហៅទៅគាត់មានអារម្មណ៍ថាយកមកអាចយកសពឃើញគេហៅតិចកូនឯងហៅទៅវិហារហ្នឹងទៅ 그래서 아무 말도 하지 않았어요. តែគាត់នៅតែបាត់មាត់ទេតែមិនអត់និយាយមួយ 두 번째 딸이 또 엄마 교회 한번 가자라고 할 때 신경질을 팍 냈어요. ជាមកដល់ពេលដែលលើកទី2កូននៅតែតែងតាមហៅទៀតក្នុងចិត្តគាត់វារៀងមួម៉ៅអញ្ចឹង 미쳤구나 니나 잘 다니라 라고 욕을 했어요. ចឹងហើយបានជាគាត់ជេរថាឯងឈួតទេឯងឲ្យទៅតែខ្លួនឯងទៅបាច់ហៅអញទេ 만일에 그때 그 딸이 포기했다면 그 어머니는 교회를 안 나왔을 거예요. ចឹងមកពេលហ្នឹងប្រហែលជាពេលដែលកូនគាត់បោះបង់ចោលឈប់ហៅម៉ែដោយសារតែម៉ែជេរឬក៏ម៉ែខឹងហើយឈប់ហៅប្រហែលជាពេលហ្នឹងម៉ែអាចទៅវិហារទេ 딸은 첫 번째 거절당하고 두 번째 거절당하고도 포기하지 않았습니다. ចឹងណាលើកទី1ដែលម្ដាយបដិសេធលើកទី2ដែលម្ដាយបដិសេធតែកូនហ្នឹងគាត់នៅតែមិនអត់បោះបង់ចោល 세 번째 더 강하게 이야기했습니다. ហើយលើកទី3គឺគាត់ស្រែកអង្វរយ៉ាងខ្លាំង 엄마 제발 좀 교회 가자라고 이야기했어요. អញ្ចឹងគឺគាត់ស្រែកចឹងម៉ែសុំអង្វរសុំតែម្ដងម៉ែអត់ 그때 그 엄마가 깜짝 놀라면서 어젯밤 흰 옷 입은 그분이 예수라는 분인지 천사인지 나를 교회 오라고 하는 말이구나 라고 탁 깨달았어요. ចឹងនៅពេលដែលគ្នាចុងក្រោយដែលកូននឹងស្រែកអង្វរនោះគាត់មានអារម្មណ៍ចឹងថាជុំមិញហ្នឹងអ្នកដែលស្លៀកពាក់សនឹងទេវតាឬក៏ព្រះយេស៊ូវឬក៏ណាគេបានជាហៅគាត់ឲ្យសម្លេងគឺគាត់តគ្នាមកហ្នឹងហើយ 그래서 그냥 갈 수 없어서 머리를 감고 깨끗하게 해서 교회 가기로 마음을 먹었습니다. ចឹងហើយពេលគាត់លឺម្ដងហ្នឹងហើយមានអារម្មណ៍ថាមិនត្រូវទៅបានជាគាត់រៀបចំខ្លួនយ៉ាងស្អាតបានម្ដងទៀតដើម្បីទៅព្រះវិហារ 그리고 교회를 잘 새벽기도부터 나오는 집사님이 되셨어요. ហើយចុងក្រោយគាត់ក៏ខ្លាចទៅជាអ្នកបម្រើនៅព្រះវិហារយ៉ាងល្អគឺអាចខាងចាំយាមទៀតភ្លឺនឹងគឺគាត់ទៅរហូត 하나님은 살아계십니다. ព្រះជាម្ចាស់នៃយើងទ្រង់គឺជាព្រះដែលមានព្រះជន្ម 여러분이 열심히 전하는 때가 되면 그분을 돌아오게 하십니다. ចឹងនេះមិនមែនពេលដែលនេះប្រាំប្រៃក្នុងការប្រកាសដំណឹងល្អចឹងទៅមានពេលណាមួយដែលជាពេលរបស់ព្រះជាម្ចាស់នោះគាត់នឹងចូលមក 3분 전에는 믿지 않았습니다. ចឹងដូចយើងនិយាយចឹងអាចនៅ2នាទីមុនម្នាក់នឹងគាត់ជឿ 2분 전에도 믿지 않았습니다. ឬក៏2នាទីមុន
môn mà này đang còn chữa 1분 전에도 믿지 Nên 않았습니다. có môi thì tim môn mà này đang còn ai đang ngọt chữa 10초 전에도 믿지 Nên 않았어요. có đọc vị thì tim môn còn ai đang ngọt chữa 드디어 믿게 되었어요. Và đây là bê na môi trong một thoát qua lần chữa 믿음은 때가 있습니다. Cái bro sẽ đây chụp nữa là biên bê của gì 선택은 과거에 했지만 Chắc tôi bây giờ có mặt rơi đồng rơi con tục tăng vị ạ tây cái ca rồi cả hai 돌아오는 때는 하나님이 정한 시간이 있습니다. Cái bê này có tờ lọ bình vệ cho bố quay đến cứ chụp bê này có ông ban còn nọ 우리는 그 시간을 알지 못해요. Giờ anh đang tham bê na môi chạy lại một tí 그래서 바울은 말합니다. 때를 얻든지 못 얻든지 복음을 전하라라고 Và cho nên hai 말씀하고 있어요. bạn thì sao lại qua miền mình tung chừng Bê na cái đó trên cái na cái đó lại na cái đó xong cùng ai đùm lộ sao vậy để như thời tiết cứ bật căng nằm nâng o này 성경 안 찾아줘도 그거 있는 건 아시죠? Nhưng cho nên đang tôi bây giờ có một pi để chạy này cho bác ở những đang không xa lại bên kia này chẳng hạn được 아멘. 따라합니다. 때를 얻든지 못 얻든지 전파하라. Chẳng tôi bây giờ không tả lại để xa Xong hai tam nhóm tôi bây giờ không tả lại để xa Nâng bê về liền này cả đáo 아멘. 때를 얻든지 못 얻든지 말씀을 전하라. Chẳng tôi bây giờ bê về liền cả lại để xa Nó sẽ than phép này cả đáo trôi cho bật căng bè bằng tu trên tầng 때가 되면 하나님이 보내주십니다. Thì luôn nâng bê để những đó bê về liền bọc bè chim chắc Nâng bỏ ông nâng chắc nâng chun mà nè nâng mô 단 끝까지 포기하지 않고 전해야 됩니다. Tại ở quay những thời tiết cứ cùng nói chân là sẽ mang khác nhau một ca làm nâng ó Đôi chân này không ăn bong bong chào được tí 저희 교회는 8년, 5년, 15년 동안 포기하지 않고 전해서 돌아온 분이 많아요. Cho nên không cô cho nó được luôn miên sao nè nè này con sai đừng ó bên ăn bong bong chào Prang sang cái đó cùng bấy sang cái đó đọc đọc nhãn sang cái đó Trong khói nè để tư quan nó con trâu nó prang cái kia này 전에 열심히 다녔던 사람이 돌아왔습니다. Anh nè để thọ tư quan yang xuất xoay á Tờ lọt trâu nó prang cái kia vậy 우상을 열심히 섬기던 사람이 돌아왔어요. Ai mình nè để quay một cô nó prang yang chứ nó trong khói con trâu nó prang cái kia được 30년 동안 절에서 보살했던 분이 돌아왔어요. Ai mình nè để nhưng hai ba mẹ để trẻ cha để có mơ hai đâu quan dạng cái sang sắp năm hai phải con trâu khói trâu nó prang cái kia 10년 동안 남녀오랑객교 그런 거 아나? 남녀오랑객교라고 하는 종교에 빠졌던 분이 돌아왔어요. Chứ là đọc năm mẹ này quan táo cho ba vì cái hai mẹ này hai hôm cho mỗi sát na mà quan nó cứ bên này là mẹ con tờ lọt cho má cái này gì vậy 때가 되면 돌아옵니다. bên đây là mẹ tao tên nam mua này con cũng nó luôn không quan cho một 지금 전해야 돼요. chứ ở quay đây thời mà ảnh lớn đi tên thì nó căng thì nó không biết tên là còn căng nằng ọ 죽고 난 이후에는 소용이 없어요. nhưng cha nó phải để slap tới xong một bó thôi ấy có việc đi giáo đây 지금 전하면 안 믿을 것 같은데 믿어요. chứ bên đây mẹ lớn nhưng mà tôi chỉ xong mình chưa mình tái tao tay bỏ luôn quan chưa 때가 되면 돌아와요. nhưng thời trang tao bè bỏ bỏ luôn quan tờ lọt cho nào 이제 한 사람 이야기만 하고 마칠게요. Tuy nhiên Phương thì cái con mua trong cái hay như là một chậu 오, 시간이 많이 지났네요. 내일 이야기할게요. Cho nên Phương thì con play ông bị khuôn của 귀신이 눈에 보이는 할머니였어요. Cho nên con khơi ông kia ông dây cái này con thằng mình này bao con là sang khơi màu 그분한테 열심히 전도했는데 얼마 전에 드디어 돌아왔어요. Cho nên lúc chưa chim sai mình đang lo trong một đồng dây lên chúa là lớn trong cả chưa thay đừng gì 눈만 감으면 여자 귀신, 남자 귀신이 보이는 할머니예요. Chứ con thằng mình ao chẳng bắt ngay đang đặt khơi này khơi xoay khơi cross ấy của con khơi này 집에다가 조상 딴지라고 하는 신주 딴지를 모시는 분이었어요. Cho nên nuôi nên theo bao con cứ miên chân thô miên ở vậy là thay con cung đang bị cha 그런데 78년 만에 돌아왔어요. Nên chừng này bé là lớn gọi những chất sắp bằng vậy chứ nào mấy tâm quạt chưa của ông này 여러분이 전하면 여러분의 마음을 보시고 하나님이 대신 전도해 주십니다. Cho nên thằng mày cái chừng chắc mơ đuông chất là bao nhiêu người ta nghe ta có miên đuông chất xong bọc trong ọc thì chất đuông ca bọc cam ta có hai của ông nâng mà tiên phó hai từ lọc nó với ta đuông chất để ta có miên này 아멘. 문제는 입을 열어서 말을 해야 돼요. chất bánh hai cái gì thử cả ba con hai mình dây trên đầu 오늘 안 먹게 들어가도 계속 이야기하면 때가 되면 먹게 들어갑니다. Cho nên thằng mày đi được vô miên mà sao chơi ngay nó mình á miên pe năm mối được ăn từ mà 기도하겠습니다. như sự luôn trên ăn đi than cho mình cái 가슴에 손을 모으십시오. Còn giờ bạn lại tay lên từ một bao nhiêu 지금
하나님께서 나를 통해서 전도할 영혼을 생각나게 하실 겁니다. ហើយព្រះអង្គហើយនៅពេលនេះសូមព្រះអង្គបានប្រទានឲ្យយើងខ្ញុំអាចដឹងថាអ្នកណាដែលយើងខ្ញុំត្រូវតែប្រកាសដំណឹងល្អឲ្យ 지금 생각나는 분이 있도록 기도하셔야 돼요. ហើយយើងត្រូវតែអានថាអញ្ចឹងព្រះអង្គហើយសូមប្រទានអ្នកណាម្នាក់ដែលខ្ញុំត្រូវតែប្រកាសដំណឹងល្អឲ្យគាត់ 그 생각나는 분은 여러분을 통해서 구원할 사람입니다. ចឹងអ្នកណាដែលយើងនឹកឃើញឥឡូវនេះគឺជាអ្នកដែលព្រះអង្គនឹងប្រទានសេចក្តីសង្គ្រោះឲ្យទៅគាត់តាមរយៈយើងផងដែរ 목사님은 중학교 때 사귀던 여자친구를 40년 만에 40년 동안 기도해서 전도해서 제가 세례를 주었어요. ចឹងគ្រូនេះគ្នាគាត់មានមិត្តភក្តិស្រីនៅក្នុងពេលដែលគាត់រៀនវិទ្យាល័យអានុវិទ្យាល័យគាត់ចំណាយពេល40ឆ្នាំដើម្បីអធិដ្ឋានសម្រាប់មិត្តភក្តិម្នាក់ហ្នឹង 16세 정도 되었을 때 친구를 40년이 지난 동안 끝까지 포기하지 않고 전도했어요. ចឹងមិត្តភក្តិរបស់គាត់គឺស្គាល់គ្នាតាំងពីអាយុ16ឆ្នាំហើយគាត់អត់ដែលបោះបង់ចោលមិត្តភក្តិហ្នឹងទេគឺអធិដ្ឋានរយៈពេល40ឆ្នាំហ្នឹងហើយ 눈을 감으세요. ចឹងសូមយើងមកបិទភ្នែក 가슴에 손을 얹으세요. ហើយដាក់ដៃនៅលើទ្រូងរបស់យើង 그 여자친구는 한국에 살지도 않았어요. នេះមកមិត្តភក្តិស្រីរបស់គាត់ហ្នឹងគឺពេលហ្នឹងគឺអត់នៅប្រទេសកូរ៉េទេ 일본에 살고 있었어요. គឺគាត់នៅប្រទេសជប៉ុន 지금은 뉴질랜드에 살아요. ហើយសប្តាហ៍គឺរស់នៅប្រទេសញូហ្សេឡង់ 일본에 사는 친구한테도 계속 연락했어요. ចឹងទោះបីជាមិត្តភក្តិហ្នឹងនៅប្រទេសជប៉ុនក៏ដោយគឺគាត់នៅតែតាក់ទងទៅកាន់មិត្តភក្តិ 40년 가까이 គឺជិត40ឆ្នាំគឺនៅតែតាក់ទងគ្នា 제 정성에 그가 감동을 받고 예수 믿기로 작정을 했어요. ចឹងមានន័យថាបើតាមរយៈអាការដែលយើងប្រឹងប្រែងមិនបោះបង់ចោលសូម្បីតែអ្នកទទួលការផ្សាយដំណងក៏គាត់បាត់ផ្លាស់ចិត្តហើយសម្រាប់ចិត្តថាជឿព្រះអង្គហើយ 그리고 비행기를 타고 한국에 우리 교회 왔어요. ហើយនៅពេលជឿព្រះអង្គហើយក៏បានជាយើងហោះហើរលេងលោកគ្រូនៅព្រះវិហាររបស់លោកគ្រូនៅប្រទេសកូរ៉េ 제가 세례를 주었습니다. ហើយក៏បានលោកគ្រូបានជំនួសទឹកឲ្យមិត្តភក្តិហ្នឹង 지금 뉴질랜드 교회에서 꽃꽂이 하는 사람이 되었어요. ហើយឥឡូវនេះទោះបីជាមិត្តភក្តិគាត់ទៅរស់នៅញូហ្សេឡង់ក៏ដោយតែក៏នៅតែជាអ្នកដែលទៅថ្វាយបង្គំព្រះជារៀងរាល់សប្តាហ៍ 그는 대학 교수를 하다가 지금은 학교 교장 선생님을 하고 있습니다. ចឹងមិត្តភក្តិរបស់គាត់ហ្នឹងគឺជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យហើយឥឡូវធ្វើជានាយកនៅសាលា 여러분 끝까지 포기하지 말고 기도하고 전하십시오. ចឹងសូមកុំឲ្យអ្នកនរគ្នាបោះបង់ចោលសោះករណីទៅមិនរួចក៏ដោយប៉ុន្តែត្រូវតែអធិដ្ឋានហើយទៀតយើងប្រកាសចេញទៅ 주님이 도와주실 것입니다. ចឹងព្រោះខ្ញុំជឿថាព្រះអង្គនឹងជួយខាងយើង 지금 한 30초만